គេមើលទៅលើទួលនៃដៃគាត់គឺថាពណ៌ងហេងគាត់ល្អប្រសើរណាស់ចឹងគេហៅថាតួដៃរាសីខ្ពស់ទោះបីជាឆ្នាំគាត់យ៉ាប់មែនប៉ុន្តែវាអាចមានអាតួនៃដៃហ្នឹងវាជួយយោងបានជួយយោងឆ្នាំគាត់យល់ទេហើយដៃគាត់គឺវាតាក់ទងទៅនឹងរឿងគេថាចិត្តស្លាប់ហើយរស់ឡើងវិញអាហ្នឹងគេមិនសំដៅទៅលើរឿងគ្រោះថ្នាក់គេសំដៅទៅលើរឿងមានរឿងរ៉ាវធំហើយចាប់តែមានបុគ្គលធំណាមួយឬក៏បុគ្គលពីក្រោយខ្នងណាមួយចេញមកជួយគាត់ដែរពេលមុខទៀតណាហើយតាក់ទងទៅនឹងរឿងដៃគាត់គឺមានអ្នកឃុំក្រឹងថែរក្សាតាក់ទងទៅនឹងរឿងគ្រូពុកគ្រូម្ដាយកាន់ខ្នងរមុខគាត់ណាគាត់ធ្លាប់សាងភ្នោះទេដៃនេះដូចប្រហែលធ្លាប់សាងភ្នោះធ្លាប់បាទធ្លាប់សាងភ្នោះហ្នឹងហើយអញ្ចឹងគឺថាចៅអំណាចនៃបុណ្យកុសលដែលគាត់ធ្លាប់បានសាងភ្នោះសាងអីហ្នឹងក៏ជួយឃុំក្រឹងគាត់ផងដែរអំពីរឿងរ៉ាវធំរឿងរ៉ាវតូចទៅជាអត់រឿងបាទនេះសូមសង្ខេបខ្លីៗអញ្ចឹងទៅណាចាបងជួយមើលបដៃខ្ញុំអនាគតខ្លាចជាលោកជំទាវចុះយកខ្ញុំធ្វើតេស្តហ្នឹងជួយមើលតិចបងអនាគតខ្លាចជាលោកជំទាវវិញបាទជំទាវបាទសាធុជើជំទាវអូខេនេះគ្រាន់តែពួកយើងនិយាយពី background របស់បងលោកគ្រូណាងទេអញ្ចឹងអូខេថ្ងៃនេះបងមានប្រហែលសាច់រឿងដែរបងបាទថ្ងៃនេះខ្ញុំមាន3សាច់រឿង3សាច់រឿងហើយបាននេះបាទបានរឿងទី1នោះគឺរឿងការដោះអំពើព្រាយបាទហើយរឿងទី2គឺរឿងខ្មោចបន្ទប់ជួលបាទហើយរឿងទី3គឺរឿងខ្មោចដើមព្រីងបាទហ្នឹងហើយអូខេបងមុននឹងចូលទៅសាច់រឿងខ្ញុំចង់សួរបន្ថែមបន្តិចដែរតាក់ទងនឹងការងារបងក៏ដូចជាការរៀនសូត្រដែរពេលបងធ្វើគ្រូអញ្ចឹងដល់ពេលយើងទៅរៀនផ្នែកច្បាប់អញ្ចឹងមានផលលំបាកអត់បងបាទលំបាកដែរតែយើងរវល់ពេកទៅគឺអត់បានមើលមេរៀនធ្វើឲ្យយើងធ្លាក់ credit ដែរធ្លាក់បាទធ្វើឲ្យយើងបានដូចថាធ្លាក់បន្ទុកណាហ្នឹងហើយគ្រូក៏ដែរតើរៀនគឺធ្លាក់ហើយកុំមានតែហ្នឹងហើយគ្រូក៏ត្រូវការរៀនសូត្រដែរបាទត្រូវឲ្យគ្រូត្រូវការរៀនគឺថាអត់មាននរណាម្នាក់ទឹកពេញកែវទេបាទហ្នឹងហើយបងត្រូវចុះសម្រាប់វិធីសាស្ត្រក៏ដូចជាចំណេះដឹងដែលបងចេះមើលបាត់ដៃនេះយើងអាចរៀនពីណាមកឬមួយក៏បានរៀនពីខាងណាដែរបងបាទអានេះខ្ញុំសូមបើកវងកញ្ចក់បន្តិចតើទៅនឹងរឿងការធ្វើគ្រូមិនមែនយើងនៅសុកអាចខ្លាចជាគ្រូបានទេវាត្រូវការហ្វឹកហាត់ឬក៏តើទៅនឹងរឿងស្នងបងដៃលើពាក្យថាស្នងស្នងពីជួនកាលអាចស្នងពីជាតាជួនកាលអាចស្នងពីជីដូនឬក៏ស្នងពីគ្រូបាអាចារ្យណាមួយមកអញ្ចឹងខ្ញុំក៏ជាមនុស្សម្នាក់ដែលក្នុងចំណោមនោះដែរគឺខ្ញុំស្នងអំពីតាខ្ញុំមកបូករួមជាមួយនឹងការរៀនផងហើយតើទៅនឹងរឿងផ្លូវក្នុងលោកជួយហ្វឹកហាត់ផងហើយដងផងព្រោះថាខ្ញុំការចាំថ្ងៃពហុថ្ងៃពហុភាគច្រើនបងប្អូនដែលគាត់មានអបិយជំនឿគាត់បានដឹងថាថ្ងៃពហុគឺជាថ្ងៃគ្រូបាទថ្ងៃគ្រូហើយខ្ញុំការចំថ្ងៃ15កើតពេញបរមីទៀតហើយពាក់សង្នំសង្វារទៀតអញ្ចឹងភាគច្រើនក្មេងៗដែលកើតមកក្នុងថ្ងៃពហុហើយចំថ្ងៃពេញបរមីហើយពាក់សង្វារទៀតគឺគាត់ថាអាផ្នែកគាត់ហ្នឹងគឺថាសឹងតែមើលឃើញពួកអមនុស្សហ្មងយើងនិយាយអញ្ចឹងដូចថាអច្ឆរិយៈពេកហើយប៉ុន្តែអ្នកដែលជួបគឺដឹងហើយអ្នកដែលមិនជួបយើងទៅប្រាប់គេគឺគេជឿថាយើងឈួតព្រោះយើងអត់មានផុសតាងហើយយើងមានផុសតាងព្រោះហ្នឹងវាជាជំនឿអរូបបាទហ្នឹងហើយអញ្ចឹងគឺថាខ្ញុំរៀនពីចតាខ្ញុំផងបូករួមជាមួយនឹងឧបនិស្ស័យពីធម្មជាតិខ្ញុំផងដងខ្ញុំផងស្រានខ្ញុំតពីចតាផងទៅធ្វើខ្ញុំចេះមើលទៅបាទតន់ឥឡូវខ្ញុំចង់ឲ្យមើលមួយសារទៀតបាទមើលអីដែរបាទមើលពីការងារឲ្យថ្នោតខ្ញុំមើលបានអត់ឲ្យថ្នោតអាចបញ្យល់ទេឲ្យថ្នោតវាមិនឲ្យយឺតពណ៌សហើយរកស៊ីបោះដុំហើយក៏លក់រាយដែរបោះឆ្នាំអីឆ្នាំឆ្កែឆ្នាំចបាទតើទៅនឹងរឿងអ្នកដែលការឆ្នាំចឃើញថា2ឆ្នាំហ្នឹងវារៀងរឹងទុកបន្តិចចរឹងទុកគឺក្នុងឆ្នាំ2024ចឆុងរោងហើយ2025ឆុងធំតែ50ទេប៉ុន្តែ2026គឺផ្ទុះលៀបនៅពេលដែលចូលឆ្នាំខ្មែរហើយចនឹងមីគឺហាក់គ្នាខ្ញុំចាប់ផ្ដើមផ្ទុះបដាដែរផ្ទុះបដានៅពេលដែលចូលឆ្នាំចិនហើយអានេះយើងគិតតាមចិនផងយើងគិតតាមខ្មែរផងបើយើងគិតតាមឆ្នាំចិនគឺបច្ចុប្បន្ននេះជាឆ្នាំមីប៉ុន្តែបើថាយើងគិតតាមឆ្នាំខ្មែរមិនទាន់ចូលមីទេតខែ4ថ្ងៃទី14 15មកទេវតាកូនកបាល់មហាព្រំយើងចុះមកបានចូលក្នុងឆ្នាំមីអាហ្នឹងយើងគិតពីខ្មែរបាទហ្នឹងយើងគិតខ្មែរប៉ុន្តែបើយើងចុះខ្សែស្រឡាយចិនអាហ្នឹងវាអាចផ្ទុះលៀបបដាតាមហ្នឹងដែរអាហ្នឹងយើងមើលតាមក្បួនអញ្ចឹងណាបាទអញ្ចឹងអត់អីទេរបររកស៊ីរបស់អ្នកការឆ្នាំចភាគច្រើនគឺចម្រើនប៉ុន្តែក៏ត្រូវប្រយ័ត្នប្រយែងដែរប្រយ័ត្នប្រយែងអីគឺប្រយ័ត្នប្រយែងពាក្យសំដីបើកាលណាមិនប្រយ័ត្នពាក្យសំដីគឺតាក់មាត់កជាមួយនឹងមនុស្សជុំវិញខ្លួនយល់ទេមនុស្សជុំវិញខ្លួនអាចជាសមាជិកសហការីការងារយើងអាចជាមិត្តភក្តិខ្លាម្នាក់អាចជាឪពុកម្ដាយឬក៏អាចជាអ្នកដែលស្គាល់គ្នាបាទហើយប្រយ័ត្នទី2គឺតាក់ទងទៅនឹងរឿងសុខភាពវាអាចលេចឡើងជំងឺខ្លះដែរតាក់ទងទៅនឹងរឿងកាពះពោះវៀនបាទប្រយ័ត្នពីឥឡូវតើហើយឈឺតិចឈឺច្រើនគឺអត់សំខាន់ទេអ្វីដែលសំខាន់គឺយើងការពារវាប្រសើរជាងព្យាបាលបាទហើយប្រយ័ត្នទី3គឺថាតាក់ទងទៅនឹងរឿងការជឿទុកចិត្តគេលុយកាក់តែទុកមិនស្រួលគេបោកអញ្ចឹងចោលក្នុងឆ្នាំហ្នឹងគឺប្រយ័ត្នប៉ុណ្ណឹងតិចអាចកាក់កប់ហើយបើកាលណាយើងចាត់ទុនពេកគឺគេបោកលុយយើងហើយហើយមិនធ្វើបោកទេវាអាចទៅយើងផុងទៅក្នុងបំណុលទៀតអាហ្នឹងយើងប្រយ័ត្នប៉ុណ្ណឹងបានគឺកាក់កប់តែ3យ៉ាងហ្នឹងទេចោលគឺជ្រើទៅលើលេខលៀបហើយក្នុងឆ្នាំ2026នេះណាតន់បាទហ្នឹងហើយអូខេឥឡូវចាំមើលជីវិតអ្នកនរគ្នាដែលកំពុងតាមដានទស្សនាកម្មវិធីតុកភ្លឺ background ញ៉ាត់កុំភ្លេចតាមដានជីវិតខ្ញុំទាំងអស់គ្នាបាទតាមដានតើដោយលោកគ្រូណាងគាត់បានមានប្រសាសន៍អត់បាទហើយកុំភ្លេចប្រយ័ត្នផងណា3យ៉ាងហ្នឹងប្រយ័ត្នឲ្យជាប់ហើយបូករួមជាមួយនឹងការខំប្រឹងប្រែងរបស់យើងផងបូករួមជាមួយនឹងការសន្សំបុណ្យផងបើយើងរិស័យល្អហើយយើងអត់ខំក៏វាបានដែរហ្នឹងហើយដូចពាក្យព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងថា
អ្វីៗទាំងអស់ដែលកើតមើលលើលោកសន្និវិទយើងនេះសុទ្ធសឹងតែជារបស់មិនទៀងអញ្ចឹងដំណើរនៃជីវិតយើងក៏អត់ទៀងដូចគ្នាដែរណាខ្ញុំចង់បញ្ជាក់អញ្ចឹងណាអញ្ចឹងទោះបីជារិស័យយើងល្អមែនប៉ុន្តែបើយើងទៅលួចឆក់ប្លន់គេបើយើងមិនតំណមតាមអ្វីដែលគ្រូប្រាប់ក៏វាអត់ចំប្រានដែរដោយសារតែលើប៉ុនដែលយើងខំប្រឹងសំជាមួយសង្ឃព្រះរស់ឬក៏អ្នកអត់ក្លៀនបន្ថែមបាទឥឡូវយើងមានផុសតាំងហ្មងដោយសារបងមើលខ្ញុំសឹងថាយើងអាចប្រើពាក្យថាទាយណាហ្មងទាយក្នុង show ហ្មងអញ្ចឹងក៏យើងអត់មានថែមថយដែរដោយសារយើងទាយទុកមុនទេអញ្ចឹងចាំមើលតើជីវិតខ្ញុំបន្ទាប់ពីចូលឆ្នាំខ្មែរហើយអ្នកផ្សេងចង់ចូលជីវិតខ្ញុំរៀងជាទៀតតិចហើយចង់តាមតិចហើយយ៉ារិនចូលមួយខ្ញុំជាទៀតតិចហើយគ្រាន់ប្រាប់ចូលឆ្នាំខ្មែរហើយអូយចង់និយាយហោបងអត្តការនិយាយហោហើយចូលខ្មែរទៅលេងនិយាយហោយើងហ្នឹងណាបែកជាអត់នៅទេបែកជានៅលើជាទៀតហើយចូលឆ្នាំខ្មែរជាទៀតហើយបែកជាអូខេឥឡូវយើងចូលប្រធានបទរបស់យើងហ្មងណាអូខេជាពិសេសគ្នាយើងដែលកំពុងទស្សនាការ live ជាមួយនឹងកម្មវិធីតុកភ្លឺ background ងងឹតកុំភ្លេចចូលទៅ subscribe នៅលើ channel ស្មារតីតាមអ្នកមួយក៏ដូចជា comment បេះដូងពណ៌បៃតងហើយកុំភ្លេចចូលទៅ follow TikTokគូណាងទីបាត់ដៃឬក៏ account មួយទៀតនាងវិភាគបាត់ដៃបាទខ្ញុំវិភាគបាត់ដៃអត់មានគូណាងសម្រាយបាត់ដៃទេអត់ទេវិភាគហេទីអូខេតោះបងអញ្ជើញតោះសាច់រឿងទី1ដែលបងចង់ចែកម្លែកបាទតើតើទៅនឹងរឿងសាច់រឿងទី1ដែលខ្ញុំចង់ចែកម្លែកនោះគឺតើតើទៅនឹងរឿងការដោះអំពើព្រាយបាទបងប្អូនមួយចំនួនដែលជាអ្នកដែលគាំទ្រគ្រូឬក៏ជាកូនសិស្សគ្រូគាត់គិតថាគ្រូហ្នឹងចេះមើលតែបាតដៃចេះតែមើលតែហ្វុងស៊ុយឬក៏ចេះមើលតែងៅហេងឬក៏ទៅជ្រុយទេក៏អត់ដឹងថាគ្រូចេះដោះអំពើទេតែមកនេះមិនមែនមកអួតតាំងតួខ្លួនឯងជាបារមីនេះបារមីនោះដើម្បីឲ្យបងប្អូនជឿទេខ្ញុំចាំចាក់ចឹងណាប៉ុន្តែនេះវាជាបទពិសោធន៍ដែលខ្ញុំជួបបាទហើយទោះបីជាបងប្អូនមានធ្វើអំពើធ្វើអំពន់អីចង់មកខ្ញុំក៏ខ្ញុំអត់អាចជួយបានដែរពីព្រោះអីដោយសារអីខ្ញុំរវល់រៀនផងរវល់ទាយគេផងបាត់ដៃនេះរវល់យកពេលទៅណាស់អំពើមិនមែនចេះដោះមួយថ្ងៃបានទេវាធ្វើការពេលវេលាខ្ញុំក៏សូមសរសើរគ្រូមួយចំនួនគាត់ដោះអំពើធ្វើរយៈពេល5នាទីគាត់អាចដោះបានគាត់បត់ពិសោធន៍អាហ្នឹងមិនដឹងថាគាត់ខ្លាំងមិនទេខ្ញុំអត់ដឹងទេណាតែខ្ញុំអាចចំណាយពេលពីរយៈពេល3ថ្ងៃទៅមួយអាទិត្យយើងមើលទៅតាមស្ថានភាពនៃអំពើខ្ញុំចាំចាក់អញ្ចឹងណាដល់ថ្ងៃអញ្ចឹងគឺថាខ្ញុំនិយាយនេះបញ្ជាក់ម្ដងទៀតអត់មានអូសទាញឲ្យបងប្អូនប្រជាជនខ្មែរយើងមកដោះអំពើពីខ្ញុំទេមកទាញមកបានមកមើលងៅហេងបានមើលប្រជ្រុយបានតែបើថាមកដោះអំពើមិនបាច់មកឲ្យគ្រូរវល់ណាបាទចាំចាក់អញ្ចឹងណាចាំតើកុំឲ្យខាត់ពេលយូរយើងនិយាយរឿងហ្នឹងហ្មងណាចាំតើទៅនឹងរឿងទី1រឿងការដោះអំពើព្រាយហ្នឹងគឺថាដើមឡើយមានគ្រួសារមួយគាត់ពីអ្នកប្តីប្រពន្ធណាហើយពីអ្នកប្តីប្រពន្ធជូនខ្ញុំមកទៀតអូខេហ្នឹងហើយគាត់រាប់អានខ្ញុំដល់ឡើយដោយសារខ្ញុំជួយដោះគាត់បានពីអ្នកប្តីប្រពន្ធហ្នឹងគាត់ចាប់ដៃគ្នាទៅវាចម្រើនណាវាចម្រើនរស៊ីទៅដូចថាមានផ្ទះសម្បែងដីធ្លីធ្វើផ្ទះអស់រាប់ម៉ឺនទិញដីអស់រាប់ម៉ឺនទិញឡានទៀតនិយាយរួមកំណត់កូនទី1ល្មមទេស្រាប់តែកំណត់កូនប្រុសទី2គាត់គឺថាគាត់ផ្ទុះលៀបផ្ទុះជ័យលុយកាក់មានលុយមានកាក់អីធ្វើផ្ទះធ្វើអីគឺថាច្រើនមែនតើហើយមុននឹងគាត់មានហ្នឹងណាប្តីគាត់ហ្នឹងក៏ធ្លាប់មានប្រពន្ធហើយម្ដងដែរបាទហើយប្រពន្ធគាត់ហ្នឹងក៏ធ្លាប់មានប្តីហើយម្ដងដែរចាំបានន័យថាពោះម៉ាយរៀងខ្លួននឹងមេម៉ាយជួបគ្នាបង្កើតបានជាគូស្វាមីថ្មីយល់ទេបងហ្នឹងហើយនៅពេលដែលគូស្វាមីពីរហ្នឹងមិនទាន់ជួបគ្នាគូស្វាមីពីរហ្នឹងក្រដូចគ្នាអត់មានអីក្ររយេរយាយរើផ្ទះនៅមិនបានផងហ្នឹងនៅផ្ទះជួលហ្នឹងហើយរើតែលុយជិះម៉ូតូទៅតកៅទៅមិនបានផងអត់លុយតែហើយស្រាប់តែគាត់លែងប្រពន្ធដើមគាត់ទៅហើយគាត់ប្រពន្ធនេះលែងប្តីដើមដែរទៅគាត់បានមកចាប់ដៃគ្នាទៅស្រាប់តែគាត់ចម្រើនបងប្អូនសូមចាំថានរណាក៏ដោយក៏អាចចំណាយយើងបានដែរលើកលែងតែម្ដាពុកយើងពេលខ្លះតែបងប្អូនប្រកាសក៏អាចចំណាយគ្នាបានដែរអានេះមិននិយាយថាឲ្យយើងឆ្លោះគ្នាទេអត់ឲ្យឆ្លោះគ្នាទេប៉ុន្តែឲ្យយកទៅត្រេះរិះពិចារណាគិតអញ្ចឹងគាត់គឺទទួលរងការចំណាយនិន្ទាពីតកៅក្នុងសាច់យល់ទេពាក្យថាតកៅក្នុងសាច់យល់ឡាយអញ្ចឹងហើយគឺថាចំណាយនិន្ទាដល់ថ្នាក់គេទៅធ្វើអំពើបិទគាត់យល់ទេបងទៅធ្វើអំពើបិទគាត់ហ្នឹងគឺគ្រូធ្វើគ្រូម្នាក់នៅគៀនវត្តហ្នឹងតែសក់អបហាឈ្មោះណាទៅអបហាឈ្មោះតែដល់វត្តហ្នឹងនៅខេត្តតកែវហ្នឹងហើយទៅរកគ្រូហ្នឹងធ្វើអំពើដើម្បីបិទការរកស៊ីគាត់ហើយគឺថាជាធម្មតាគ្រូតែគេឲ្យលុយ$100ហើយស្អីក៏ទៅដែរណាគ្រូមួយចំនួនណាមិនខ្ញុំទេស្អីក៏ទៅដែរចេះធ្វើចឹងទៅបិទមែនគាត់ធ្លាក់ខ្លួនណាធ្លាប់មានបានណាធ្លាប់មានបានស្រាប់ទៅហើយធ្លាក់ខ្លួនគឺរយៈពេល1ឆ្នាំពេញប្តីគាត់មានការសំណងការងារក៏បាត់បង់អាគេបោកទៀតធ្វើផ្ទះបានលុយក៏មានហាអាមេជាងដូចគ្នានេះអាដែលជាអ្នកសហការីធ្វើមួយគ្នាហ្នឹងបោកគ្នាឯងទៀតហើយប្រពន្ធគាត់កាន់តែវ៉ាវ៉ាក់ទៅបានន័យថាលែងស្គាល់ប្តីហើយឃើញមុខប្តីចង់តែលែងហ្មងព្រោះគេប្រើអំពើមកគេប្រើព្រាយមកហ្នឹងហើយចង់កពល់មុខដាក់ប្តីឃើញមុខប្តីគឺស្អប់ហ្មងហើយគាត់គ្រួសារហ្នឹងក៏កពូលរើគ្រូដែរគាត់ចេះទៅរើគ្រូដែរតាទៅរើគ្រូនេះទៅរើគ្រូនោះទៅរើគ្រូនេះប៉ុន្តែដោះមិនចាញ់យល់ទេបងដោះមិនចាញ់ដល់គ្រូនេះគេថាធ្វើអំពើរើឃើញថាអំពើដែរប៉ុន្តែវាអត់ដឹងថាអំពើអីគាត់ថាឲ្យគាត់នឹងយកលុយប៉ុណ្ណេះ500 1000អីយកមកអញ្ចឹងទៅដើម្បីស្រោចទឹកស្រោចអីចឹងណាប៉ុន្តែវាអត់បានផលប្រយោជន៍អីទាំងអស់ហើយទៅពេទ្យគឺសឹកខ្នល់ហើយគាត់ទៅពេទ្យតែនៅប្រពន្ធគាត់នៅតែអត់ជាគាត់ជួនអីថ្ងៃមួយប្តីគាត់ហ្នឹងគឺថាដូចថាមេជាងសំឡងដូចជាងប៉ាខ្ញុំធ្វើជាងសំឡងដែរហើយគាត់មេជាងសំឡងអញ្ចឹងចេះតាក់ទងគ្នាធ្វើផ្ទះនៅមួយកន្លែងហើយប្តីគាត់ហ្នឹងដូចថាបបាក់ពេកទៅអូនប្រាប់ប៉ាខ្ញុំមកថាបងឥឡូវគឺថាដូចរៀងធ្លាក់ខ្លួនអញ្ចឹងណាឡានដឹងសល់អត់ទេបើមិនស្រួលរបូតឡានទៅមួយទៀតទេព្រោះ
គេបោកផងអីផងរិស័យធ្លាក់អរិយជន់ណាគាត់ថារិស័យធ្លាក់គាត់គាត់ធ្វើអំពើឯងគាត់ថារិស័យធ្លាក់អរិយជន់ប៉ាខ្ញុំដូចថាគាត់អាណិតណាមានកូនធ្វើគ្រូដែរបើយើងមិនប្រាប់គេលាក់គេដូចវាដាច់អហង្ការពេកតែខ្ញុំក៏ប្រហែលថាបងសាកទៅផ្ទះខ្ញុំមើលខ្ញុំមានកូនព្រើម្នាក់ដែលជាកូនច្បងរបស់ខ្ញុំគាត់ធ្វើគ្រូហើយខ្ញុំអត់ហ៊ានថាឆត់ឬមិនឆត់ទេអត់ហ៊ានថាខ្លាំងឬមិនខ្លាំងទេសំខាន់ឲ្យបងទៅសិនខ្លាំងបងគង់ដឹងទេស្រាប់តែហើយដូចថាគាត់នៅអត់ស្ងៀមបងឥឡូវបានរយៈពេលត្រឹមតែមួយថ្ងៃទេណាគាត់ក៏បានមកផ្ទះខ្ញុំឲ្យខ្ញុំមើលអំពីដំណើរជោគជតារកស័យគាត់តែខ្ញុំឃើញប្រពន្ធគាត់ចុះពីលើម៉ូតូដើរចូលផ្ទះខ្ញុំភ្នែកកលិចខ្ញុំដឹងថាមិនដឹងធ្វើអំពើព្រាយហើយប៉ុន្តែខ្ញុំអត់ទាន់សន្និដ្ឋានថា100លើ100ទេអំពើព្រាយហ្នឹងណាយើងអត់ទាន់អាចសន្និដ្ឋានថា100លើ100ទេគ្មានកលិចបាច់ដឹងថាត្រូវអំពើហ្មងអត់ទេយើងត្រូវតាមដានដូចពេទ្យតាមដានអាការៈជំងឺយើងអញ្ចឹងណាអញ្ចឹងដូចគ្នាអញ្ចឹងតាមដានអញ្ចឹងហើយអញ្ចឹងទៅខ្ញុំក៏បានទូទាអំពីដំណើរជោគជតារកស័យអញ្ចឹងទៅឃើញថាប្តីគាត់កើតឆ្នាំរកាប្រពន្ធគាត់កើតឆ្នាំរោងហើយមើលឆ្នាំពីរហ្នឹងគឺហាក់គ្នាណាចម្រើនគ្នាណាចុះហេតុអីបានជាគាត់នឹងចេះតែក្រអញ្ចឹងចឹងណាខ្ញុំចេះតាមដានមើលចឹងទៅខ្ញុំជួយបើកជោគជតារស័យជួយកាត់ឆុងជួយលើករស័យជួយលើកយអ៊ុនចឹងទៅប្តីគាត់ចេះមានការងាររ៉ាកឡើងវិញយល់ទេបងរ៉ាកឡើងវិញហើយដល់ប្រពន្ធនៅតែអត់ជាមានន័យថាគាត់អត់ដឹងថាខ្ញុំចេះដើមអំពើទេខ្ញុំលាក់ខ្ញុំអត់ចូលចិត្តបង្ហាញទេខ្ញុំបើគេថាឯងនៅកំឡោះផងលេតែចេះដើមអំពើគេខ្លាចហ្នឹងហើយចឹងខ្ញុំលាក់ទៅគាត់ថាគាត់មានជំនឿមួយគាត់ថាប្រហែលមកពីព្រៃនៅជុំវិញផ្ទះគាត់ហ្នឹងអញ្ចឹងបែបគាត់រកស៊ីអត់ចម្រើនចឹងណាគាត់ក៏បានអញ្ជើញខ្ញុំហ្នឹងឲ្យតែមេដីតែគាត់យល់ទេបងអាកន្លែងមេដីហ្នឹងហើយជាកន្លែងចាប់ដើមដឹងថាគាត់ត្រូវអំពើព្រាយ100លើ100ហ្មងហ្នឹងហើយខ្ញុំដូចថាថ្ងៃអាទិត្យគឺរវល់ហើយពួកកូនសិស្សមកពេញផ្ទះមកមើលដំណើរជោគជតារស័យចឹងខ្ញុំទំនេរដល់ពេលល្ងាចខ្ទង់ប្រហែលជាម៉ោង6កន្លះខ្ញុំឲ្យប៉ាខ្ញុំជូនទៅ6កន្លះល្ងាចហ្នឹងណាយប់ហ្នឹងជូនទៅផ្ទះគាត់នៅប្រហែលជាចម្ងាយ2គីឡូជាងអីពីផ្ទះខ្ញុំដែរណាចិត្តគ្នាដែរបាទជូនទៅដើម្បីទៅមេដីហើយទៅស្រាប់តែខ្ញុំរៀបតាមរំដាប់គ្រូគេមានអីខ្លះផ្លែឈើមានទឹកមានអីទឹកមុនទឹកអីចឹងដើម្បីរៀបចំណាហ្នឹងហើយខ្ញុំរៀបអីហើយចឹងទៅខ្ញុំក៏យកទឹកហ្នឹងប្រោះឲ្យប្រពន្ធនឹងប្តីពីរហ្នឹងដើរតាមក្រោយខ្ញុំប្រោះដល់បាច់ចំពីយប់ដល់ទិសពីយប់ទឹកមុនហ្នឹងខ្ញុំគាត់ជួយខ្ញុំក៏លាស់ផាច់ស្រាប់ទៀតចាំប្រពន្ធគាត់ណាស្រាច់អូយស្រាច់ចោលខ្ញុំកលិចលេងដូចមិនមនុស្សធម្មតាកលិចយកហ្មងហើយខ្ញុំភ្ញាក់ព្រឺតដែរខ្ញុំដំបូងខ្ញុំសន្និដ្ឋានថាអំពើព្រាយប៉ុន្តែខ្ញុំអត់ទាន់ថា100តែមកដល់កន្លែងត្រូវទឹកមុនខ្ញុំច្បាស់ថាធ្វើអំពើព្រាយហ្មងខ្ញុំក៏អត់នៅឈ្ងៀមទេខ្ញុំថាបងឯងទៅយកអើយទឹកមកបោតមកខ្ញុំលេងលឹកស្រីទៅគាត់អត់កើតទេប្រពន្ធមកឯងមានអមនុស្សនៅក្នុងខ្លួនហើយខ្ញុំថាអញ្ចឹងណាប្រពន្ធមកឯងមានអមនុស្សនៅខ្លួនហើយប្តីគាត់ដូចចិត្តទៅយកដួសទឹកមកបោតមកស្រោចថាស្រែកខ្ញុំសូត្រទៅតាមអ្វីខ្ញុំចេះតែគ្រូខ្ញុំរៀនណាថាស្រែកគេមករួមមើលអិលគេរួមមើលអិលខ្ញុំចរចារយៈពេលចង់ចិត្ត1ម៉ោងខ្ញុំចរចាជាមួយហ្នឹងខ្ញុំចង្កាត់ទៅគាត់ស្រែកគឺសួរថាមកពីណាគាត់ថាគេប្រើមកដែរសួរចង់បានអីអត់ចង់បានអីចង់រឹតកវាងាប់ចង់ឲ្យវាទៅចងកឲ្យងាប់អញ្ចឹងហើយសួរថាថៃបានធ្វើអញ្ចឹងគេប្រើមកហើយអ្នកប្រើអ្នកណាប្រាប់ឈ្មោះទៀតតែខ្ញុំអត់សុំនេះហ្នឹងប្រាប់ឈ្មោះទៀតហើយប្រើមកព្រោះអីព្រោះចំណែនធ្វើឲ្យងាប់ធ្វើបំបាំងមុខធ្វើកុំឲ្យរស់ស៊ីបានឲ្យងាប់ហ្មងប្រាប់ឈ្មោះហ្នឹងឈ្មោះគ្រូឬក៏ឈ្មោះអ្នកឈ្មោះគ្រូហ្មងឈ្មោះគ្រូវិញប្រាប់ឈ្មោះគ្រូដល់គ្រូហ្នឹងឈ្មោះអីអ្នកធ្វើហើយប្រាប់ឈ្មោះអ្នកដែលឲ្យគ្រូហ្នឹងធ្វើទៀតចឹងណាអ្នកក្នុងខ្លួនហ្នឹងហើយទៅគឺថាខ្ញុំចរចាអីចឹងទៅអត់ចង់បានអីចឹងខ្ញុំប្រើធោះក្តៅស្រោចទឹកស្រោចអីចឹងទៅដូចថាគាត់អស់កម្លាំងដែរណាយើងគ្រូក៏អស់ព្រាយនេះក៏អស់កម្លាំងដែរចរចាគ្នាក៏ដល់ចំណុចមួយដែលថាត្រូវរៅហើយអញ្ចឹងស្រាប់តែមុនអញ្ចឹងបងទឹកកន្លះប៉ោតខ្ញុំនិយាយនេះគឺក្បាលទួលមើលជើងជន់ដីសត្វពីប៉ុន្មានម៉ោងបងចិត្ត1ម៉ោងហើយទឹកកន្លះប៉ោតនៅសល់ឲ្យខ្ញុំពីស្រ័យហើយហ្នឹងណាគាត់យកទឹកហ្នឹងផឹកទឹកហើយមនុស្សធម្មតាទៅផឹកទឹកអស់កន្លះប៉ោតបាយខ្ញុំនិយាយពាក្យពិតផឹកហើយខ្ញុំចង់អារម្មណ៍ថាតែម៉ាក់ហ្នឹងងាប់កាំងបេះដូងគេងាប់ហើយខ្ញុំថាចឹងណាកាំងបេះដូងរូបហ្នឹងងាប់ហើយខ្ញុំថាចឹងណាហើយទៅទៅទាញផឹកយកបន្ទាប់ពីផឹកអស់ចិត្តអួតវកមកចាញ់មកវគ្គហ្នឹងចាញ់មកវគ្គណាចាញ់ទៅខ្ញុំថាបងយកប្រពន្ធយកអីទៅផ្លាស់សម្លៀកបំពាក់ណាព្រោះតែកាលណាស្រោចទឹកវាសើមកកៅអាចទៅផ្លាស់សម្លៀកបំពាក់ផ្លាស់អីទៅដើម្បីស្លៀកពាក់ស្អាតបាតមកខ្ញុំក៏រៀបចំចង់ទៅផ្ទះដែរហើយខ្ញុំថាបងឯងទៅយកប្រាប់ប្តីគាត់ណាបងឯងទៅយកដុំថ្ម8ដុំមកខ្ញុំធ្វើសូនឲ្យសូនដុំថ្មតែ8ដុំឲ្យដើម្បីទុកការពារទិសទាំង8ខ្ញុំថាចឹងណាសូនជាអីវិញបងសូនជាសីមាយកដុំថ្មសូនជាសីមាយល់ទេសូនជាបល័យសូនជាអីដាក់ក្នុងដុំថ្មហ្នឹងហើយយកទៅកាប់ទិសទាំង8នៃចំណុចផ្ទះយើងហ្នឹងណាតែភូមិយើងហ្នឹងណាដើម្បីការពារពពួកអមនុស្សយល់ទេណាខ្ញុំប្រាប់ទៅស្រាប់ទៅហើយប្តីគាត់យកមកមែនខ្ញុំសូនខ្ញុំអីហើយរួចសាប់ហើយប្តីគាត់ពាត់សមាប្រហែលដល់2យប់ទៀតដល់ជ្រុង2យប់ទៀតហ្នឹងណាស្រាប់តែកូនគាត់ម្នាក់ស្រីនេះមកកូនស្រីគាត់មកវាដើរទៅបន្ទប់ទឹកវាឃើញសំមោលឡើងធំអត់ឃើញជើងឃើញតែខ្លួនណាតែខ្លួនហោះមកស្ទុយហ្មងហោះហ្មងណាយើងធម្មតាយកអត់ជឿទេតែវាជារឿងពិតហោះមកស្ទុយវាស្អាតថាម៉ាក់អីគេនោះម៉ាក់គេធំមកស្រាប់តែមកទុះបងដែលទៅដល់អំពើហាយថ្មីហ្នឹងណាអោនមុខទៅក្រោមចឹងយកក្បាលអោនទៅក្រោមចឹងអោនដូចក្មេងយំចឹងពូបន្តុកអោនចឹង
ចាប់ញាក់ទៅទ្រឹកហើយខ្ញុំសួរបងមិនទេអត់ចង់មកហើយងើបមកលើកមុនគ្រាន់តែធម្មតាលើកនេះខំដាតខ្លាំងទៅខំដាតហ្មងណាលើកនេះខំដាតហើយនិយាយថាពីភ្នែកធំណាបាក់មកអស់សឹងចាញ់ឈាមភ្នែកបាក់មកអស់ហ្មងដូចថាគាត់លែងជាមនុស្សគាត់ទៅជាខ្មោចហ្មងគាត់នឹងដូចថាទៅជាខ្មោចហើយអសក់កទ្រឹងអញ៉ៃខ្ញុំរៀងភ្ញាក់ដែរហើយខ្ញុំក៏តាំងញៀនដើម្បីសួរសម្ដេចគ្រូខ្ញុំសួរគ្រូដែលគាត់ក្រើងខ្ញុំហ្នឹងណាតែខ្ញុំគួរធ្វើមកទៀតពួកខ្ញុំអស់ជំរឿហើយខ្ញុំជួយមកតាំងហើយចាឥឡូវចូលវិញលើសដើមមានតែគេប្រើព្រាមកលើសដើមទៀតហើយនិយាយថាពីចូលមកណាខ្លន់ស្អីដូចឆ្កែងាប់ចឹងយើងនិយាយចេះមិនទោសស្អីយកតែមែនតែហ្មងស្អីចេញពីក្នុងខ្លួនគាត់ហ្នឹងហ្មងហ្នឹងហើយខ្ញុំអស់ជំរឿខ្ញុំថាមិនតាំងធ្វើមកទៀតលោកអើយខ្ញុំក៏តាំងញៀនទៅសម្ដេចគ្រូនេះខ្ញុំគាត់ថាហ៎ហែងអារូបយកវាតស្រាំអញជាបន្ទាន់ដើម្បីអញជួយបើឲ្យតែទុកដល់មកពី10គេផ្ដាច់យកជីវិតវាហើយព្រោះគេប្រើព្រាយមកក៏មិនប្រើមកមួយថ្ងៃណាប្រើមករាប់ឆ្នាំហើយហ្នឹងអូយអត់ព្រះអង្គយូរបានទេកាលណាតែព្រះអង្គយូរប្រកាសទេព្រោះប្រកាសជាស្លាប់ទេព្រោះពេលហ្នឹងម៉ោង9ជាងហើយម៉ោង9ជាងវាចិត្តម៉ោង10ពី10ឯណាតែម៉ោងពី10គេផ្ដាច់ឯហ្នឹងចុះខ្ញុំអត់ព្រះអង្គខ្ញុំថាឲ្យប្តីគាត់បងទៅហៅបងប្អូនកូនក្មួយមកដើម្បីចាប់គាត់ដាក់លើឡានយកទៅផ្ទះខ្ញុំបុរស5នាក់និយាយអត់พูดអត់ភើយរួមទាំងប៉ែខ្ញុំផងមកចាប់គាត់ហ្នឹងចាប់អត់ជាប់ហ្មងទៅកម្លាំងនេះអាចចេញខាងក្នុងគូខ្លាំងក៏វែងគេឡើងទៀតអាណៃអាណោតហ្មងទៅមរួមនឹងឡើងលើឡានបានចំណាយពេលចង់1ម៉ោងទៀតថា1ម៉ោងចុះហ្នឹងតម្រាំឡើងលើឡានបានគឺថាអញ្ចឹងជិត10ម៉ោងមែនតើណាជិត10ម៉ោងគេអីខ្ញុំភ័យដែរខ្ញុំរូបនេះភ័យដែរហ្នឹងហើយគាត់ថាគាត់ទៅកម្លាំងចេញមកពីណាគាត់ទៅវែងគេហើយលើកដាក់លើឡានគឺធ្ងន់ដូចដុំថ្មដល់ប្រហែលតោនធ្ងន់ណាហើយទៅអស់ជំរឿចេះតែខំប្រឹងណាចេះខំប្រឹងទាញរុញមកដល់លើឡានទៅដល់លើឡានគឺថាបចោខ្ញុំពេញលើឡានជាតាខ្ញុំជាអីចឹងណាមកជាសម្លេងគាត់ឬក៏មកជាសម្លេងអ្នកផ្សេងមកជាសម្លេងអ្នកផ្សេងស្រីប្រុសសម្លេងប្រុសខ្លួនគាត់ស្រីតែសម្លេងគាត់ប្រុសបាទចូលមកដល់ជាតាខ្ញុំយកហ្មងជាយកចូលទៅហែងពោះបាក់អន្ត្រីចិត្តងាប់ហើយនៅធ្វើអីដល់ណាទៀតការងាប់និយាយចឹងណាហើយគេថាគ្រូគេក្មេងទេអាយុ77ហើយបើគ្រូខ្ញុំ100ជាងអាយុហ្នឹងហើយហើយបើគាត់ស្លាប់គាត់អាយុ97ហើយគុនគូមកដល់ឥឡូវវាថា100ចាស់ហ្នឹងហើយហើយជាគ្រូខ្ញុំនិយាយថាពីច្រាស់ឆ្អេះហើយគ្រាន់តែទៅដល់ខ្លោងទ្វារមុខអាស្រមនៃគ្រូរបស់ខ្ញុំគឺអត់ស្រែកយ៉ៃអត់ចង់ចុះពីលើឡានហ្មងគាត់អត់ចង់ចុះពីលើឡានណាគាត់ថាស្អប់ផ្ទះហ្នឹងស្អប់ទេចឹងគាត់និយាយចឹងគាត់ថាស្អប់ទេចឹងអត់ចង់ជួបអាកាចាស់ហ្នឹងឯងគាត់ចឹងអាកាចាស់ហ្នឹងតែជួបគេដោះគេអាកាចាស់ហ្នឹងហើយចឹងវាអត់ចង់ជួបទេតែហើយទៅប្តីផងបងប្អូនផងចដូនមួយផងប៉ាខ្ញុំផងម៉ែខ្ញុំផងជួយទាញទៅខ្ញុំវាអស់ជំរឿហើយមានតែមុនលោកតាមុនឲ្យគាត់ក្រើងខ្ញុំមានន័យថាសន្ធិដ្ឋក្នុងខ្លួនខ្ញុំណាដើម្បីជួយបុគ្គលម្នាក់ហ្នឹងគាត់ក៏បានសន្ធិដ្ឋនៅក្នុងខ្លួនខ្ញុំមកគាត់ឆ្លៀកពាក់សទៅតាមទម្រង់បែបបាត់ណាខ្ញុំក៏លែងដឹងទៅប៉ុន្តែខ្ញុំអាចនិយាយបានដោយសារវីដេអូដែរកូនគាត់ថតទុកហ្នឹងហើយប៉ុន្តែខ្ញុំសូមអត់បង្ហាញទេព្រោះវាជាឯកជនភាពហ្នឹងហើយហ្នឹងហើយចឹងទៅខ្ញុំក៏មើលវីដេអូហ្នឹងទៅគឺថាសាហាវមែនបងហើយលោកតាក្រងចូលមកលោកតាជាងែងការចាញ់វាស្អីអញអត់ចាញ់ឲ្យធ្វើអញវាចឹងអញអត់ចាញ់ឲ្យធ្វើអញវាចឹងអញហែងចឹងហ្មងវាចឹងវារត់ទៅបើភ្នែកធំទៅលោកតាខ្ញុំគាត់ក៏យកអាសីម៉ាក្រហមយើងហ្នឹងណាចំណាំទៅចងដៃកូនប្រុសកូនស្រីហ្នឹងណាយកមកចងរឹតកផងរឹតដៃផងសូត្រដើម្បីចាក់សោវាសូត្របល័យចងវាណាមានន័យថាកុំឲ្យអាពពួកអមនុស្សនៅក្បែរខាងអាស្រមគាត់ហ្នឹងវាចូលមកថែមទៀតខ្លាចវាពិបាកដោះហ្នឹងហើយអញ្ចឹងគឺថាចងសិនណាឲ្យដោះមួយចេញសិនណាគាត់ថាចងដាច់ក្តៅមកផ្លែតវាទាញដាច់គាត់រូបនឹងទាញដាច់ឬមួយក៏ឆែកឲ្យមិនចិត្តវាដាច់ដូចកម្លាំងចឹងអ្នកមិនជួថាសាហាវជាងរឿងចិនទៀតតែវាមិនមែនវាជាការពិតគាត់ក៏ឆែកមិនស្ទើរតែដាច់សីមានឹងចេញពីគ្នាអស់លេងចឹងណាហ្នឹងហើយបន្ទាប់ពីដាច់ហើយគឺគាត់វាចេញពីក្រៅហ្មងដើររួចទេព្រីហ្នឹងវាចេញពីក្រៅអានៀលផុកមកផ្ទះខ្ញុំហ្មងហ្នឹងហើយអានៀលផុកមកផ្ទះខ្ញុំលៀនដាច់ខំដាច់ខ្លួនឯងដល់ធ្លាក់ខ្ញុំឲ្យយកស្លាប់ព្រាយមកគោះបើកាលណាតែមិនគោះទៅខំដាច់មិនស្លាប់ទេតែស្លាប់គេយើងជាគ្រូត្រូវមានរឿងទៀតហ្នឹងហើយចឹងហើយគាត់ថាយកស្លាប់ព្រាយយកអីមកគោះមកអីចឹងទៅវគ្គចុងក្រោយលោកតាគាត់មានជំរឿនមួយទៀតគាត់ឲ្យទៅទិញក្អមមកដើម្បីស្រោចទឹកបោកក្អមបដោះគ្រួបដាញ់ពួកអាហ្នឹងចាញ់ពីក្នុងខ្លួនគាត់ហ្នឹងហើយគាត់ក៏យកក្អមយកអីមកសូត្រផងបោកផងសូត្រផងបោកផងនៅតែវាមិនចាញ់ព្រោះវាថាគ្រូវាខ្លាំងដែរវាអត់ចាញ់ទេវានៅតែជាអាកាញ់ចាស់នៅជំទាវហើយគេអ្នកភូមិគេរោមមើលខ្ញុំអិលគេថាអូយក៏សាហាវមកសម័យ2025ឯនៅមានអំពើព្រាយអំពើអាបទៀតរឿងហ្នឹងថ្មីដែរបងកាត់ថ្ងៃទី12ខែតុលាឆ្នាំ2025បាទថ្មីទេហើយអ្នកដែលកាត់ជូនខ្ញុំមកហ្នឹងដូចខ្ញុំនិយាយខាងដើមចឹងហ្នឹងហើយអញ្ចឹងគេថាគេអត់គួរឲ្យជឿគេថាសម័យនេះហើយវានៅមានអញ្ចឹងទៀតសម័យ digital ហើយហ្នឹងណាមិនគួរណានៅមានរឿងរ៉ាវអញ្ចឹងទៀតណាហ្នឹងហើយគេដូចថាបើកភ្នែកមើលគ្រប់គ្នាហ្មងហ្នឹងហើយទៅឲ្យលៀនដាត់ដល់ថ្នាក់វគ្គមួយទៀតគឺសហផុតហែកសរងដែលកំពុងនឹងឆ្លៀកហ្នឹងណាចាប់ហែកអមបងណាហែកឡើងដឹងគេខ្មាស់ហើយចុះមនុស្សធម្មតាណាទៅនឹកឃើញហែកសរងយើងគួរគិតថងនេះប្រកាសជាពពួកអមនុស្សហ្នឹងហើយតោះចាប់ហែកសរងហែកអីចឹង
rồi nghe rồi nhai tụi mồm chân dây thấu sầm rọt chuyên phong ấy phoi cho cha sỏi tự sỏi cái có đạch chành tàu tay tụi mồm chành những cứ thá và ấy mà đem mà phum ấy cứ thá kiểu rùm là mòn chê vậy thằng bị chê rùm pơn phum សេចមកអស់សលេង ស្រែកមកអស់សំឡេងហើយនៅពេលដែលលោកតាចាប់ជើងអូយស្រែកទៅពីក៏លួចដូចឆ្កែលូចឹងព្រាយគឺសាហាវស្អុយមិននឹងចិត្តទេគឺស្អុយ ចុះតែពេលឥឡូវយើងដឹងហើយថាគ្រូណាអ្នកធ្វើអ្នកណាអ្នកឲ្យគ្រូធ្វើយើងមានមិនអាព្រានឹងហោះទៅត្រឡប់ទៅវិញធម្មតាឬមួយក៏ចូលអ្នកដែលធ្វើយើងវិញអត់អត់ទេយកអត់ចងកម្មទេអាហ្នឹងលោកតាទេណាបើថាខ្ញុំចេះដោះអត់ខ្ញុំអត់ចេះទេតែស្នងខ្ញុំក៏ចេះដោះណាតែខ្ញុំអត់ចេះលោកតាគាត់ដូចថាអត់ចងកម្មចងពៀទេឲ្យទៅរើប្រភពដើមវិញចោះសុំតែឲ្យមិនជំងឺនឹងជាយល់ទេសុំឲ្យជំងឺជាហើយលែងមានព្រាយនឹងចូលទៀតអញ្ចឹងគាត់ក៏បានធ្វើខ្សែចង្កេះធ្វើខ្សែដៃធ្វើអីអាពាក់អញ្ចឹងទៅពាត់សីមាពាត់អីអញ្ចឹងទៅក៏ជាសះស្បើយទៅប៉ុន្តែតម្រាំជាហ្នឹងគាត់ចំណាយពេលយូរណាមិនមែនមកភ្លាមដោះភ្លាមបានមិនភ្លាមទេចឹងបានភ្លាមតាំងពីទៅជួបគាត់មើលបាត់ដៃដំបងគាត់តាមដានអាការៈរោគដូចពេទ្យតាមដានរោគយើងអញ្ចឹងតាមដានអញ្ចឹងតម្រាំគាត់ដាច់ចិត្តវាយពីហ្នឹងគឺចំណាយពេលយូរអញ្ចឹងបើខ្ញុំនិយាយខាងដើមខ្ញុំសរសើរគ្រូខ្លះដោះអំពើត្រឹមរយៈពេល5នាទីខ្ញុំអត់និយាយប្រខូចគេទេប៉ុន្តែគាត់ថាខ្ញុំសូមសរសើរគាត់ថាគ្រូខ្ញុំគាត់ដោះពេលប្រើយូរ3ថ្ងៃទៅមួយអាទិត្យតម្រាំដោះចាញ់ហ្នឹងហើយគេលោកតែគ្រូខ្ញុំខ្សោយអីចឹងខ្ញុំមិនដឹងទេណាប៉ុន្តែនេះវាជាតថភាពពិតដែលខ្ញុំជួបប្រទះហ្នឹងហើយអញ្ចឹងប្រហែលជាមានក្បាច់ដោះផ្សេងគ្នាច្រើនតាមមើលច្រើនណាច្រើនវគ្គច្រើនស្នើណាហ្នឹងហើយមានអាយើជើងធុបហើយយកមកច្បាច់មួយនឹងចុងជើងស្រែកលូក៏មានដែរចាំបងមានចាំបានទេថាពេលដែលអំពើហ្នឹងចូលមកកាន់តបងស្រីហ្នឹងគឺគេធ្វើតាមអីដែរតែទៅនឹងរឿងអំពើហ្នឹងគេធ្វើតាមរយៈរូបថតរូបថតយើងហ្នឹងរូបថតយើងណាបងបូករួមជាមួយនឹងខែឆ្នាំទឹកខ្ញុំយកកណ្ដាលតកៅក្នុងសាច់វាមិនស្គាល់ខែឆ្នាំយើងតែស្មានឥឡូវស្រួលចង់ងាប់ហ្នឹងរូបថតពេញឲ្យឡើង Facebook ហើយយ៉ាងមកថាហ្នឹងណាក្នុង account ម្នាក់មានទាំងអស់ជាមួយស្ដាប់វគ្គរូបថតមួយវគ្គហើយវគ្គបន្ទាប់ទៀតគឺចំណៃយល់ទេធ្វើវគ្គរូបថតធ្វើមកតង់រូបថតធ្វើឲ្យគ្រាន់តែអាចសេសើប៉ុណ្ណឹងឯងវគ្គចុងក្រោយទៅគឺដាក់ចំណៃហ្មងហើយយើងថាបងប្អូនឲ្យយើងមិនញ៉ាំយើងមិនហូបតែចូលក្នុងខ្លួនហើយទោះបីពាក់ខ្សែចង្កេះប្រហែលទៀតក៏វាវាយប្រហែលយើងបានអាចចំណៃហ្នឹងគេដាក់អីគេរបៀបជាឆ្អឹងខ្មោចឬក៏ជាអីម្យ៉ាងអាហ្នឹងរបៀបជាកមួនរបៀបជាកមួនតែកមួនហ្នឹងអត់ក្លិនអត់រសជាតិបាទគេដាក់គេធ្វើគេចេះគ្រូគេហ្នឹងគេចេះហើយខ្ញុំអត់ចេះទេគេធ្វើគេដាក់ទៅដើម្បីឲ្យអ្នកដែលឈឺហ្នឹងគាត់ញ៉ាំទៅគាត់ចូលគេដាក់តាមរយៈសម្លឬក៏ដាក់តាមរយៈទឹកផ្លែឈើទឹកអីផ្លែឈើអីផ្សេងៗចឹងទៅណាហ្នឹងបាត់តែយើងញ៉ាំហ្នឹងដាក់ចូលទៅឲ្យគាត់ញ៉ាំទៅដើម្បីឲ្យវាចូលក្នុងខ្លួនយល់ទេតម្រាំដោះចេញគឺយូរណាស់ហ្នឹងហើយតន់បងតន់បាទអូខេខ្ញុំដូចចាត់មានចម្ងល់ទៀតទេយ៉ារីមានចម្ងល់អូខេអ្នកនរគ្នានេះគឺជារឿងទី1ដែលលោកគ្រូសំណាងមើលបាតដៃគាត់បានចែកម្លែកមកកាន់កម្មវិធីតុកភ្លឺ background ងឹតគឺមានចំណងជើងថាដោះអំពើព្រាយបាទហើយអ្នកនរគ្នាក៏អាចខមមិនបច្ចេកមតិយោបល់ខាងក្រោមបានដែរអញ្ចឹងយើងបន្តទៅសាច់រឿងបន្ទាប់មកណាបងណាបាទយើងភ្លេចសតអោរត់ថយក្រោយមែនភ្លេចឆាត់ឲ្យកម្មវិធីរបស់យើងអូខេអ្នកនរគ្នាពីកម្មវិធីតុកភ្លឺ background ងឹតសល់តែ3 episode ទៀតទេយើងចប់ season ហើយចិត្តលាគ្នាហើយសល់តែ3ទៀតទេ3គ្នាគ្រីនេះមិនដឹងថាពេលណាត្រឡប់វិញទេចឹងសម្រាប់បងៗដែលគាត់តាមដានកម្មវិធីតុកភ្លឺ background ងឹតគឺយើងនៅសល់តែ3 season ទៀតទេ3 season 3 episode ទៀតយើងនឹងធ្វើការសម្រាប់ពីបងៗមួយរយៈសិនអូខេឥឡូវចូលមកដល់សាច់រឿងទី2របស់លោកគ្រូណាងហើយខ្ញុំជឿថាប្រហែលជាមានបងៗដែលគាត់ទស្សនា Premium Live គាត់ប្រហែលជា fan របស់លោកគ្រូណាងច្រើនព្រោះមើលទៅគាត់ជាប្រកែគាត់ខ្លាចកាមេរ៉ាហ៎បាទ TikTok បងប្រហែលជាមានfan ច្រើនទៅគេបងបាទអត់អាចថាច្រើនបានគួរសមបាទគួរសមបាទអត់អាចថាច្រើនបានទេហ្នឹងហើយមកល្មើមដែរមកសំរុំបាទមកអាចទទួលយកបានអញ្ចឹងអ្នកស្គាល់លោកគ្រូណាងចាំជួយ comment នៅខាងក្រោមហ្នឹងផងហើយកុំភ្លេច like វីដេអូរបស់ពួកយើងដែលកំពុងតែ live ហ្នឹងផងព្រោះអីនៅពេលដែលបង like វីដេអូហ្នឹងគ្រាន់តែកាន់បងផ្សេងទៀតដែលគាត់អត់ទាន់បានមើលអូខេអញ្ចឹងយើងចូលដល់សាច់រឿងទី2វិញតោះអូខេបងអញ្ចឹងយើងអញ្ជើញទៅសាច់រឿងទី2ហ្មងបងបាទអញ្ចឹងតើតើទៅនឹងរឿងទី2នោះគឺតើតើទៅនឹងរឿងខ្មោចបន្ទប់ជួលដោយរឿងនេះគឺកើតឡើងមកលើខ្ញុំផ្ទាល់តែម្ដងវាជាបទពិសោធន៍ពិតហើយដែលខ្ញុំបានជួបខ្មោចណាដល់ខ្មោចហ្នឹងមិនមែនខ្មោចប្រឌិតមិនមែនខ្មោចមើលក្នុងកុនហើយយកទៅសម័យដើម្បីចាញ់មកជារឿងឯអត់ទេវាជារឿងពិតដែលខ្ញុំធ្លាប់ជួបប្រទះហើយអញ្ចឹងធម្មតាបងប្អូនដែលគាត់ឡើងមកពីខេត្តដើម្បីយកមកប្រកបការងារនៅភ្នំពេញដែលគាត់អត់មានផ្ទះនៅភ្នំពេញគាត់ប្រកាសជាត្រូវជួលផ្ទះជួលហើយផ្ទះជួលបន្ទប់ជួលចឹងទៅហើយនិស្សិតក៏ដូចគ្នាដែរនិស្សិតដែលគ្នាឡើងមកពីខេត្តគ្នាប្រកាសជាត្រូវការផ្ទះសម្បែងដើម្បីស្នាក់នៅដើម្បីសិក្សារៀនសូត្រនៅក្នុងនោះក៏មានខ្ញុំផងដែរដែលគ្នាខ្ញុំមានចំនួន5នាក់ជួលជាលក្ខណៈផ្ទះល្វែងប៉ុន្តែខ្ញុំអត់សូមបង្ហើបទីតាំងហើយខ្ញុំក៏អត់សូមបង្ហើបឈ្មោះម្ចាស់ផ្ទះដែររក្សាសិទ្ធិគេប៉ុន្តែបងបានឃើញខ្ញុំនិយាយហើយនេះជារឿងពិតបងម្ចាស់ផ្ទះណាកុំខឹងសម្បាខ្ញុំព្រោះវាជារឿងពិតហើយសួរខ្ញុំខ្លាចទេខ្ញុំខ្លាចទេសួរខ្ញុំចាញ់អត់ចាញ់ទេពួកខ្ញុំតតាំងនឹងវាដែរអញ្ចឹងខ្ញុំដូចថានៅពេលដែលខ្ញុំចាប់បាក់ដប់ភ្លាមគ្នាខ្ញុំគឺបានឡើងមកភ្នំពេញដើម្បីរកផ្ទះសម្បែងស្នាក់នៅតែម្ដុំនោះទៅវាថ្លៃតែម្ដុំនោះទៅវាឆ្ងាយពីសាលារៀនអញ្ចឹងណាយើងក៏សុខចិត្តរើសតំបន់ដែលចិត្តនៅសាលារៀនយើងទោះបីជាមិនក្តៅយើងក៏ត្រូវតែជ្រើសរើសយកវាដើម្បីឲ្យងាយស្រួលក្នុងការធ្វើដំណើរទៅរៀនធ្វើដំណើរទៅវិញទៅមកយប់ប្រលប់អីដើម្បីសុវត្ថិភាពយើងហើយអញ្ចឹងខ្ញុំក៏បានជួបផ្ទះសម្បែងដោយ
គ្នាខ្ញុំមាន5នាក់ស្រី2នាក់ប្រុស3នាក់តែជួលបន្ទប់ដាច់ពីគ្នាតែជាលក្ខណៈផ្ទះល្វែងណាវាមានប្លង់សេបុកវាដើរទៅវិញទៅមកអញ្ចឹងមិនលក្ខណៈផ្ទះជួលបិទចិត្តមានតែបន្ទប់ទេអត់ទេវាមានបន្ទប់ជាប់គ្នាអញ្ចឹងប៉ុន្តែវាមានប្លង់សេមួយស្លាបពីមុខជាសំណក់យើងដើរហើយមានបន្ទប់ទឹកណាមានបន្ទប់ទឹកនៅក្រៅយល់ផ្ទះល្វែងសម្រាប់ជួលបាទផ្ទះល្វែងសម្រាប់ជួលមិនផ្ទះល្វែងក្នុងបរិយាគេទូទៅទេបាទទេសម្រាប់ជួលបាទអញ្ចឹងខ្ញុំក៏បានជួលទៅនៅអញ្ចឹងទៅតែដំបូងខ្ញុំរើអីវ៉ាន់រើអីចូលពួកថ្នាក់ខ្ញុំក៏បានសួរគ្រូយើងគួរគប្បីសែននេះសែនឲ្យជានាងផ្ទះសែនអីបន្ទប់ហ្នឹងហ៎បាទខ្ញុំធ្វើគ្រូមែនតែខ្ញុំរឹងខ្ញុំថាហេហើយសែនអីខ្ញុំទៅច្រឡត់អត់គេអញ្ចឹងណាហើយសែនអាណាស៊ីសែនទៅផ្ទះយើងបានទេនៅផ្ទះយើងមិនមែនម្ចាស់ផ្ទះគេក៏ចេះសែនដែរខ្ញុំថាអញ្ចឹងណាហើយខ្ញុំសូមនិយាយពីបរិយាកាសបន្តិចនៅជុំវិញផ្ទះហ្នឹងសូមបើកមុខកញ្ចក់បន្តិចនិយាយរួមផ្ទះហ្នឹងគឺវាមានលក្ខណៈរៀងថាចំណាស់ដែរអញ្ចឹងទៅណាវាកសាងយូរឆ្នាំដែរហើយអាចិត្តហ្នឹងបន្ទប់ចិត្តហ្នឹងគឺសុទ្ធសឹងតែជាបន្ទប់ដែលទុកចោលសុទ្ធតែឆ្មានៅពេញហ្មងឆ្មាណាតែឆ្មាអាណាថានៅក្នុងបន្ទប់ហ្នឹងហើយនៅក្រៅផ្ទះហ្នឹងគឺមានដើមអំពើទឹកបារាំងមួយយ៉ាងធំតែគេអត់កាប់មែកចោលទេធំមែនតើហើយនៅខាងកាត់ផ្ទះហ្នឹងគឺមានសាលារៀនក្មេងមួយតែអ៊ូអត់ទៅពីថ្ងៃពេលយប់គឺស្ងាត់ឈឹងបាទត្រូវសាលាបឋមហ្នឹងសាលាហ្នឹងហើយស្ងាត់ឈឹងហើយខ្ញុំចេះតែចង្ងំនៅទៅពួកថ្នាក់ខ្ញុំពួកម៉ាក់ខ្ញុំហ្នឹងខ្លាម្នាក់ខ្ញុំគេសួរថាគួរសែនអត់ខ្ញុំថាអត់ទេមិនបាច់ត្រូវសែនទេព្រោះអត់ចង់អាណាស៊ីផងតែអញ្ចឹងណាអត់ចង់អាណាស៊ីផងនៅមួយអាទិត្យដំបូងស្ងប់ស្ងាត់ទេនៅមួយអាទិត្យបន្ទាប់ទៀតពីអាទិត្យបន្ទាប់ស្ងាត់ទៀតអត់អីទេណាធម្មតាបាននៅ2សិលអត់អីទេ3សិលក៏អត់អី4សិលអត់អីបាននៅប្រហែលជារយៈពេលថា3ខែគឺចាប់ផ្ដើមអុកឡុកហ្មងអុកឡុកបែបណាដែរបងចាំមើលអុកឡុកហ្នឹងវាមកពីខ្មោចមិនថាចោលធម្មតាតែបន្ទប់តែទុកចោលប្រកាសជាមានពពួកអមនុស្សវាចូលទៅនៅហើយបន្ទប់តែទុកចោលហើយដូចនៅតាមផ្ទះនៅតាមស្រុកស្រែហ្នឹងតែគាត់មានផ្ទះទុកចោលគាត់មិនប្រកាសជាដាក់អាទឹកទឹកកធនយើងឲ្យថ្មបន្ទប់ពីក្នុងហ្នឹងនៅក្នុងតសកឡោងសកដាលអានេះជាជំពឹកជំនឿតែស្រុកពេញអត់ទេតែគេចេញរយហើយគេអត់មានដាក់តសកដាលបើមានតសផងអត់មានតសកដាលអីផងបាទដាក់អីចឹងហើយដូចថាខ្មោចពីផ្ទះដែលទុកចោលនឹងផងបូករួមមួយអាផ្ទះដែលយើងមិនអត់ធូបមិនអត់អីផងណាអញ្ចឹងមានន័យថាយើងមិនគោរពជំនាញផ្ទះហ្នឹងផងចាជំនាញផ្ទះហ្នឹងគួរអីការពារយើងគឺបាក់ដៃឲ្យខ្មោចខាងក្រៅចូលមកអុកឡុកឃើញថាពួកថ្នាក់ខ្ញុំឡើងពួកថ្នាក់ខ្ញុំគ្នាឡើងគ្រុនញាក់ឡើងគ្រុនញាក់ខ្ញុំមករៀនអង់គ្លេសរៀនបំពន់នៅចិត្តសាលាបាក់ទុកខ្ញុំរៀនដល់ហ្នឹងចិត្តសាលាបាក់ទុកហើយជារៀងរាល់យប់ហ្នឹងគឺខ្ញុំតែងតែចេញពីរៀនហ្នឹងគឺម៉ោង7កន្លះតម្រាំជិះដល់ផ្ទះហ្នឹងគឺវាម៉ោង8ហើយតម្រាំបានបាយញ៉ាំបានអីវាអាចខ្ទង់ម៉ោង8កន្លះបងហើយកំពុងតែញ៉ាំបាយជុំគ្នាចុកចាក់ជុំគ្នាពោះឆ្ងាញ់ហ្នឹងណា5នាក់ហ្នឹងណាកំពុងតែឆ្ងាញ់ណាមិត្តភក្តិខ្ញុំម្នាក់វារិស័យធ្លាក់វាក៏លេងបាច់មើលទៅក្នុងបន្ទប់ដែលខ្ញុំកំពុងតែបន្ទប់ដែលខ្ញុំសម្រាហ្នឹងណាបន្ទប់ដែលខ្ញុំហើយនឹងមិត្តភក្តិខ្ញុំសម្រាហ្នឹងណាវាមានវាំងនើវាមានអីនៅក្នុងហ្នឹងវាឃើញមនុស្សស្រីនៅក្នុងបន្ទប់នៅក្នុងវាំងនើហ្នឹងហ្មងបងណាវាឃើញផឹបសក់វែងឡាយវាស្រែកមកដៃអូខ្មោចវាស្រែកចឹងហើយមិត្តភក្តិខ្ញុំស្រីហ្នឹងគ្នាជាស្ត្រីធម្មតាគ្នាចាប់ស្លុតតែខ្ញុំហ៊ូខ្ញុំព្រូក្បាលខ្ញោកហ្មងអាហ្នឹងខ្ញុំអត់ទាន់ថាខ្លាច100 លើ 100ទេព្រោះយើងមិនទាន់បានគឺផ្ទាល់ភ្នែកយើងអាចជឿបានទេប៉ុន្តែក៏យើងអត់ប្រមាថថាវាភូតយើងដែរចឹងអញ្ចឹងណាអាហ្នឹងលើកទី1ឃើញចឹងហើយគ្នាឡើងញាក់ឡើងញ័រឡើងលែងចង់ដេកនៅផ្ទះហ្នឹងទៀតឡើងញាក់ឡើងញ័រឡើងចង់លែងចង់ដេកនៅផ្ទះហ្នឹងទៀតហើយប្រឡងប្រហែលបានជារយៈពេល2អាទិត្យហ្នឹងគាត់ជួនអីថ្ងៃសុក្រខ្ញុំអត់រៀនហើយមិត្តភក្តិ2នាក់ទៀតខ្ញុំអត់រៀនទៀតតែរៀនតែវាម្នាក់ហ្នឹងវារៀនផងវាធ្វើការផងចឹងកាលណាគ្នារៀនផងធ្វើការផងគ្នាអត់មានសៅរ៍អាទិត្យទេចឹងប្រកាសជាថ្ងៃសៅរ៍គ្នាត្រូវស្នាក់នៅបន្ទប់ជួលហ្នឹងហើយបន្ទាប់ពីមកពីធ្វើការវិញហើយពួកដែលខ្ញុំដែលអត់រៀនពួកខ្ជិលគាត់ទៅខែដែរទៅជួបម៉ែជួបឪញ៉ាំបាយញ៉ាំអីជុំគ្នាវាឆ្ងាញ់ឆ្លៀតតែជុំគ្រួសារតែជាជុំគ្រួសារណាហើយដល់វាអត់ទៅវានៅធ្វើការចឹងបងឲ្យលើងគ្នាលើងមាត់ដង្ហឹងដៃមានអាចជើងពាក់កដាលក៏ជើងដើរលើតវូតផ្ទះក៏មានដើរលើតវូតផ្ទះក្បែរខាងហ្នឹងមិនវិញបងលើងវាជាលក្ខណៈថាមានតែកជើងដើរលើតវូតផ្ទះមានតែកជើងដើរលើតវូតផ្ទះហ្មងគ្នាស្លន់គ្នាដល់ថ្នាក់គ្នាវីដេអូខលមកខ្ញុំហើយតើមិត្តភក្តិខ្ញុំគ្រប់គ្នាទៅខលមកដើម្បីឲ្យជួយគ្នាឲ្យហៅម្ចាស់ផ្ទះឲ្យឡើងមកលើហ្នឹងហើយលើគ្នាចឹងហើយហាឆ្មាដូចគ្នាទៀតបើមនុស្សនៅគឺវាអត់ស្រែកទេមនុស្សនៅជុំគ្នាអត់ស្រែកទេតែមនុស្សអត់នៅតែមនុស្សទៅអស់នៅសល់តែម្នាក់ឯងចាប់ដើមញ៉ាវដូចកូនង៉ែតចឹងសម្លេងឆ្មាហ្នឹងហើយវាបុករួមមកបរិយាកាសឆ្មាជុំផងគ្នាមនុស្សតែស្លងវារត់តែខ្លាចទៅឡើងញាក់ឡើងញ័រឡើងលែងចាក់ដេកផ្ទះហ្នឹងណាបងណាហើយអាហ្នឹងខ្ញុំអត់ទាន់ឃើញទៀតបន្ទាប់មកទៀតប្រឡងបានប្រហែលរយៈពេល1ខែវាផ្ទួនខែគ្នាហ្មងវាឲ្យឃើញញឹកហ្មងវាផ្ទួនខែគ្នាខ្ញុំក៏ត្រឡប់មកពីរៀនដូចសពមួយដងខ្ញុំត្រឡប់មកពីរៀនគួរវិញមកខ្ទង់បាយហូបបាយចុកចាក់ខ្ញុំមកហូបបាយហើយប្រហែលខ្ទង់ជាម៉ោង9កន្លះខ្ញុំទៅគក់កៅអៅពុបក្រោយខ្នងខ្ញុំមានន័យថាខ្ញុំកំពុងគក់ហ្នឹងនៅក្រោយខ្នងខ្ញុំមានកញ្ចក់មួយកញ្ចក់ហ្នឹងម្ចាស់ផ្ទះគេទុកឲ្យយើងសម្រាប់ស្លោះមុខស្លោះអីសិតសក់តរៀនណាហើយខ្ញុំឲ្យគក់ហ្នឹងខ្ញុំទៅគក់ដាក់កញ្ចក់មានន័យថាអង្គុយបាយខ្នងដាក់កញ្ចក់ហ្នឹងសុំទៅបាយខ្នងដាក់កញ្ចក់ចឹងទៅហ្នឹងឲ្យសុបពុបពីក្រោយខ្នងខ្ញុំចាំងាកដល់បងហើយនិយាយអត់ប្រើទេសក់ឡើងវែងហ្មងបងណាសក់ឡើងវែងហ្មងហើយខ្ញុំលាក់រឿងហ្នឹងដោយសារអីខ្លាចពួកម៉ាក់ខ្ញុំនឹងវាខ្លាចខ្ញុំស្រែកបាត់ទៅហឹងដៃថាខ្មោចខ្ញុំស្អែកចឹង
là kia là tụ khóm là cái ngò taมีเรื่องไอ้อะอันนั้นខ្ញុំចាប់ពីណាមកខ្ញុំជឿហ្មងខ្ញុំជឿថាផ្ទះហ្នឹងប្រកាសជាមានខ្មោចហើយហើយខ្មោចហ្នឹងមិនមែនខ្មោចក្នុងផ្ទះហ្នឹងទេគឺខ្មោចពីខាងក្រៅដែរជំនាញផ្ទះបើកដៃមកចាក់អញ្ចឹងណាហើយតហើយទៅខ្ញុំដូចថាមិត្តភក្តិខ្ញុំវាខ្លាចពេកដើម្បីជាការលួងចិត្តខ្ញុំថាអូអត់អីទេចាំអញទៅទិញនំទិញអីមកដាក់សែនឲ្យវាផ្ដាច់ឲ្យព្រោះខ្ញុំចេះខាងហ្នឹងដែរខ្ញុំសែនចាំអីឲ្យដាក់នំដាក់អីសែនអីចឹងទៅបានផ្ដាច់បានអីទៅស្ងាត់មករយៈធំដែរប្រហែលខ្ទង់កន្លះឆ្នាំប៉ុន្តែពួកម៉ាក់ខ្ញុំដែរត្រូវបានខ្មោចលើងហ្នឹងណាដូចថាអារម្មណ៍នៃការចាញ់ច្រាបខ្មោចហ្នឹងវាដកជាប់ក្នុងខួរគ្នារហូតចាំធ្វើគ្នាអត់អាចនៅផ្ទះហ្នឹងបានទេរហូតតែឈប់រៀនទៅខេត្តហ្មងវិញទៅអស់លីងទុកឲ្យខ្ញុំនៅតែ3នាក់គត់ណាទុកខ្ញុំនៅតែ3នាក់គត់ខ្ញុំនៅក្នុងផ្ទះហ្នឹងខ្ញុំនៅ3នាក់ឯងហើយទៅបើឡើងបានមួយរយៈធំខ្មោចហ្នឹងលែងឲ្យឃើញហើយលែងឲ្យឃើញនេះលែងឲ្យឃើញនោះលែងឲ្យឃើញនេះលែងឃើញនោះទៅតែកើតឡើងនៅក្នុងឆ្នាំ2026នេះឡើងខ្ញុំមែនតើហ្មងវាសាកល្បងណាលេងឈុតធំម្ដងនេះក្នុងឆ្នាំ2026គឺកើតឡើងក្នុងអំឡុងខែ2ថ្ងៃទី3ថ្មីនេះថ្មីនេះទេកើតឡើងក្នុងខែ2ថ្ងៃទី3លើថ្មីនេះចាំបានខ្ញុំថាឡើងមកខ្ញុំនិយាយរឿងហ្នឹងពូវាក្តៅហ្នឹងហើយចឹងគេថាលើខ្ញុំនេះគឺលើម្ដងគឺលើឈុតធំលក្ខណៈសន្តានឲ្យឃើញស្រស់ហ្មងចាំមើលខ្ញុំទាយគេទម្លាប់ខ្ញុំចេញពីរៀនអង់គ្លេសរៀនអីហើយខ្ញុំចាប់ដើមទាយគេមក8ទាយតាមអនឡាញមក8យប់រហូតដល់មក10ឬក៏2 10ទើបខ្ញុំចូលសម្រានហ្នឹងហើយខ្ញុំទាយទៅខ្ញុំអស់កម្លាំងអស់អីចឹងទៅម៉ោងប្រហែលជាម៉ាត់10 55នាទីបោះ5នាទីទៀតគឺ2 10ខ្ញុំចូលសម្រានខ្ញុំដាក់ខ្លួនព្រឹបដល់លើពុកខ្ញុំហ្នឹងណាដាក់ខ្លួនព្រឹបដល់លើពុកខ្ញុំវាធ្វើសម្លេងវានិមិត្តសម្លេងខ្មោចហ្នឹងណានិមិត្តសម្លេងជាម្ដាយខ្ញុំនិមិត្តសម្លេងជាប៉ាខ្ញុំនិមិត្តសម្លេងជាអ៊ំខ្ញុំជាកូនសិស្សខ្ញុំអញ្ចឹងណាធ្វើសម្លេងប្រុសធ្វើសម្លេងស្រីឲ្យយើងលឺអញ្ចឹងណាធ្វើមិនកុំឲ្យយើងដេកលក់វាធ្វើអញ្ចឹងណាហើយខ្ញុំអត់សាប់អត់កើតទេខ្សែអញមែនតើណាខ្សែអញមែនតើណាហើយខ្ញុំមករឹងទៀតខ្ញុំក៏ទៅបិទភ្លើងខ្ញុំទម្លាប់ខ្ញុំគេងអត់បើកភ្លើងទេកាលណាបើកភ្លើងចាំងភ្នែកគេអត់លក់ខ្ញុំបិទភ្លើងអស់លឺកឹបបិទភ្លើងបន្ទប់អស់ហើយដាក់ខ្លួនហ្នឹងគ្រាន់តែកលឺបងហើយកឹបដៃយើងហ្មងចាប់ដៃឆ្នាំខ្ញុំស្មាតតារាងដៃខ្ញុំអញ្ចឹងតារាងដៃគេបងស្មាតែស្ពឹកដៃយើងនិយាយចាស់ហ្នឹងហើយស្មាស្ពឹកដៃណាទៅអញ្ចឹងយើងពងកលៀវយើងគិតថាវាជាយស័ព្ទផងវាពាក់កណ្ដាលយស័ព្ទវាពាក់កណ្ដាលការពិតអញ្ចឹងយើងអត់អាចសន្និដ្ឋានថាជាការពិតឬមិនការពិតទេតម្រាំយើងដល់ការពិតយើងបើកភ្នែកមកបានឃើញហើយហ្នឹងអញ្ចឹងតែហើយខ្ញុំថាដូចរាងដៃក្នុងយស័ព្ទចេះទាញអញ្ចឹងទៅចាទាញមិនមកស្អាងាកដល់បងហើយដៃវាយនេះគឺដៃវែងកញ្ចក់វែងធ្លុះដៃសឆ្គុះដៃសដូចអាបងដៃស្លេកបំសក់វែងធ្លាក់មកខ្ញុំស្រែកបាត់ទៅហឹងដៃខ្ញុំស្រែកហៅឈ្មោះខ្ញុំក៏ពើខ្ញុំស្រែកហៅអញ្ចឹងជួយអញផងស្រែកអញ្ចឹងខ្ញុំស្រែកបាត់ទៅហឹងមកអំណាចនៃការភ័យហើយតស្រែកទៅតបខ្ញុំភ្លេចនៅឃើញតែវាទៅតកៅបាត់ហើយខ្ញុំនៅបន្ទប់តែឯងហ្នឹងខ្ញុំភ្លេចនៅឃើញតែយើងភ័យពេកស្លាន់ពេកមិនស្រែកដល់អ្នកនៅគៀនគ្នាយើងមិនស្រែកហៅវាជួយតែហើយតហើយវាទៅតកៅបាត់ហើយខ្ញុំដឹងធ្វើម៉េចក្បាលខ្ញុំខ្ញប់សក់សឹងបាសដូចក្នុងរឿងអញ្ចឹងចាំបណ្ដាំគ្រូខ្ញុំមួយតាខ្ញុំគាត់ថាចៅកាលណាចៅអាចធ្វើគ្រូប្រកាសជាមានពួកនឹងសាកល្បងហើយវាអាចមកជាលក្ខណៈផ្សែងបារីឲ្យក្លិនហើយតែក្លិនចៅឯងការពីហើយបើកាលណាវាឲ្យឃើញរូបហើយចៅឯងប្រកាសជាចាញ់ច្រាប់វាដល់ថ្នាក់បាសសក់ឬក៏ដល់ថ្នាក់ជ្រុះសក់ឬដល់ថ្នាក់គ្រុនរហូតដល់ស្លាប់ក៏មានដែរណាតែអញ្ចឹងវិធីសាស្ត្រចៅឯងត្រូវតែភាវនាធម៌តែអញ្ចឹងភាវនាធម៌ហើយបើភាវនាហើយនៅតែបាត់ចៅឯងយកកន្សែងកម្មាយើងស្លៀកហ្នឹងណាកម្មាយើងស្លៀកមួឲ្យតឹងហើយយកមកចងក្បាលយើងរត់ឲ្យខ្លាំងដើម្បីកុំឲ្យក្បាលយើងវាព្រឺពេកកាលណាព្រឺពេកវាប្រហោងយូរទៅវាញាក់វាញ័រវាអាចធ្វើយើងបាត់ឈឺដល់ថ្នាក់ស្លាប់ក៏មានជ្រុះសក់ជ្រុះអីក៏មានណាខ្ញុំរើអីមិនបានរើកសែងគ្រួយភួយយើងយកមកភាវនាធម៌ភួយយើងយកពាក់ណាសូត្រធម៌សូត្រអីចឹងទៅផ្សាយមេត្តាសូមជូនមគ្គផលអ៊ីយ៉ាងពួកចឹងជាផ្សាយឲ្យវាចឹងណាផ្សាយមេត្តាវាទៅនៅតែមិនបាត់ព្រឺក្បាលហ្នឹងទេបងណាស្ដាប់មកនៅតែមិនបាត់មែនប៉ុន្តែខ្ញុំអត់តយកកម្មាចងទេនៅឯណាខ្ញុំភាវនាសិននិយាយចឹងណាតើហើយទៅដេកម្ដងទៀតមកម្ដងទៀតបងហើយមកម្ដងនេះក៏ឈុតធ្ងន់ដែរគឺលៀនដាតហ្មងមកលៀនដាតធ្លុនខ្ញុំស្រែកទៀតហើយខ្ញុំលាក់ទៀតខ្ញុំអត់ប្រាប់ទេតែម្ដាយខ្ញុំក៏វានៅមុខយើងមិនមែនលៀនចឹងនិយាយថាយើងអត់ក្នុងភួយទេចឹងនិយាយថាយើងភាវនាហើយចឹងទៅយើងរៀនស្ងាត់ប៉ុន្តែវាអត់បាត់ព្រឺក្បាលតែយើងមកទៅសម្រាប់ទៀតយើងបាយខ្នងមកទៀតចឹងណាបាយខ្នងវាចាប់ដើមររឿងកកកកាយើងទៀតយើងងាកមកឃើញលៀនដាតទៀតចឹងណាយល់ទេខ្ញុំស្រែកទៀតម្ដងនេះខ្ញុំចងកម្មាជួតក្បាលជេយកទុកធំម្ដុំសិនណាបចោយកណាហើយបនឲ្យភ្លឺបងអើយចិត្តពុះកញ្ជ្រោលចាំទៅខេតហ្មងហីខ្ញុំថាធ្វើគ្រូខ្លាចខ្មោចគ្រូណាស់តែខ្ញុំខ្លាចខ្ញុំខ្លាចដែរខ្ញុំខ្លាចបងណាខ្លាចខ្មោចចាព្រោះមកវាស្រស់ពេកចឹងទៅណាហើយទៅខ្ញុំចងកម្មាខ្ញុំជេយកទុកធំម្ដុំសិនណាចេះថាបនឲ្យភ្លឺបោកភ្លើងបោកអីទៅបានភ្លឺទៅហើយខ្ញុំក៏ព្រលឹមឡើងក៏ចាត់ចែងបដិញរៀបចំជាលក្ខណៈអង្គប្រោះឬក៏រៀបចំជាលក្ខណៈពាត់សេមាពាត់អីចឹងទៅនិយាយមួយជំនាញផ្ទះនិយាយមួយភូមិបកអីចឹងថាកុំឲ្យកូនចៅឃើញអីទៀតចឹងទៅកូនចៅមកនៅមកសុំស្នាក់អាស្រ័យមកបំណងល្អសម្រាប់ពួកនិស្សិតទេមិនមែនពួកខ្មោចក៏ដោយទេវតាក៏ដោយអរូបណាក៏ដោយអស់លោកហើយកុំប្រកាន់កូនចៅខ្ញុំថាចឹងណាតែហើយទៅក៏វាចេះតែស្ងប់ដល់ថ្ងៃខ្ញុំអត់ព្រមចឹងខ្ញុំនៅដល់ថ្ងៃតែឥឡូវលេងអីទៅឥឡូវលេងអីហ៎តែលេងអីសម្រាប់តែខ្ញុំទេណាបើខ្ញុំវាចេះតែខ្ញាប់ឲ្យឃើញម្ដងដែរក្ដុងក្ដៀង
chia sẻ lấy mình chia sẻ lại mình việc sau chương mồn giờ đôi mồn sạt tả liền đạt mồn sạt tả ai khơi chương mặc cả nát cho nên việc giải hao thòng đắng á sạt chặt đầy dương sạt tả ấy trong việc cắt thoi bàn khla việc tha cắt thoi bàn chặt sập phi rơi vì nấu ha sập phi rơi xem sập phi rơi chỉ là đặt sầm lên ao chia sầm lênหรือเอาchỉ khăn bà rây sai bà râyเยอะนะกูชั่วมองให้เอาเป็นกระจุกพองเอาชั่วมองจังsai bà râyจะพูดเนี่ยแต่กอดการครูไว้อาจมีเรื่องปีที่มวยคืออาจลูกครูเนี่ยครูได้จีบเป็นน้องกอดนั้นมาตามท่ารักษามวยมันจะอาจแบบปุ๊บมันนึกอาจจีบเปรี้ยหรืออาจจีบขมอดได้สถานโดยจุ่มวินนั่งเวียมันเลิงมันไล่มาแสะเยอะจีขูเนี่ยนั่งไงนั่งเวียอาจจังนะยำรอบลือจีคลันนึงมีเนี่ยคลาทงพลันตักเสียวเว้ยนักคลาตักเสียวนักคลาต้องคลันกาเหมือนลีไปประเภทคลันเวียใบใจเซ็งขึ้นนี่คลันกับอบตั้งหล่อตั้งเตียวดาเต้านั่งไงคลันซอยตั้งปุ๊บเปรี้ยปุ๊บมันนึกปุ๊บว่าแสแต่อนาธาตามเพลากูหักจราจรจังต้นนะวิออดยิดอะไรจังเนาะนั่งวิใบใจตามนั่งอ๋อแมนโยเนี่ยมีบอลเพลินกับโอไปจังเต้นั่งไงมาตอนสักไงนั่งแต่บองแต่กับปงแต่สนับเลยนั่งเป็นเหตุการณ์แบบชนิดแต่วิ่งอ๋อจังขยำเราแต่ออดแต่ขยำอันปัดได้ขยำเราแต่รังขยำเราแต่ซากูเหมือนขยำอัดได้แต่ขยำอันปัดได้เอาซับกรุ๊ปอย่างยี่จอจ้าให้เอาให้เอาแต่ปัทาซากรอยเจี๊ยดเราแต่เลิกมันลายเจี๊ยดอันนั้นเมียตามตำนานตั้งเตี้ยเต่าแต่สู้แต่ขยำประกันกูจะเหมือนขยำเต่าเรียบไซน์เอาระเงียระไงออดเองขยำกรูแมนปัดได้ขยำออดโจจัดระเงียระไงแถวปีเตี้ยขยำพวกขยำโจมักขยำอันเผียบหายขยำซ้อมเติมเต่าขยำซ้อมเติมเต่าซ้อมมาจับแต่ซ้อมไอ้ดอกแค่ไอ้เลยขยำโจมักขยำปะหาสังเกตขยำซ้อมมันเอาว่าขยำอันสกัดไอ้ซอกสกัดไอ้จมูกพ่องก็มาเฮืองขยำไอ้เจ๊ขยำออดนะขยำกรอนนะขมิ้นลุยไอ้ด่างเฮียงหัวไงสันเลยการไอ้ด่างไงสันผัวยังเท่าจุ่มไหนลุยจีร้องไงสันให้พวกนั่งแต่บ้านด่าสีหายมาพลิกมาสันคือมาตามมานั่งไงก็มาปัดลากยืงมาเอาคืนนี่คืนนู่คืนเชี่ยซอคืนสับกรุบchia sẻ lên chia ruột chia khănจังเต้นั่งไงแต่ทลบชุบอันดังนั่งไงโอเคเนี่ยงานนี้คือจีhướngตีปีบอกก็ให้ก็บ้านใจมันเลยมาการกำทีเยอะจีมวยหนึ่งจีน้องเชิงท่าขโมยเป็นตุบจั่วแต่บางเมียนมันจับรำท่าขโมยน้องเมาปิดหน้าเมียนมันเปียซ่าคนนี้ดังปวยวัดมาอันนั้นชมไอตีนดังบานนะกูชมอย่างดำจังขโมยน้องเหม็นน้องขโมยตุกนั่งเองมันต้องตุกขังเนาะผู้ตุกขังน้องวีออดเบี้ยเนี่ยหนึ่งให้การแต่ประตูออดเบี้ยเนี่ยหนึ่งหายผู้อ่านมันนึกเป็นหนึ่งไว้หนึ่งให้กอดเป็นเหมือนโลกได้มาเถิดโลกเนี่ยจวบนั่งเนี่ยจวบนั่งไงเนี่ยจวบนั่งวิออดเอาจิ๋มเนียงจะเศร้าให้จิ๋มเนียงจะคืนมันบักได้แต่เนี่ยบักได้แต่ขโมยสระบักได้ขโมยปรีวิเฮียได้จะวิโจมาวิเริ่มปลายืงวิเธอบ้าแต่ขโมยนั่งไงแต่ไปยืงเราจุ่มขึ้นอะไรแต่มันเราแต่เอาจีสำเร็จวิ่งเลยนั่งไงเรานั่งไงเอาจีสำเร็จมันแพ้บ้องจะเห็นเลยได้เรานั่งแบบบอกรถจ้าคลาให้รถซามาเนี่ยเต้พอสั้นว่าขยมอันเราเด็กนั่งวิแต่เด็กจะมาแพ้วิแต่คุณนางนั่งว่าวิได้เห็นเด็กคุณนั่งเอาเห็นเด็กเต้ให้ขยมมันไอ้กับชมเห็นเด็กได้แต่มันแพ้บ้องสั้นเนี่ยเห็นฉบับต่างๆด้วยขี้เนี่ยเรียนรัฐบาลพ้องเรียนเศรษฐกิจพ้องใจขี้เนี่ยเห็นสกอตใช่ขี้เนี่ยเรียนสกอตจมูกขี้เนี่ยปัตตาจุ่มเลี้ยงข้อขี้เนี่ยจะมาในฐานะข้อขี้เนี่ยได้ฐานะข้อขี้เนี่ยเรียนเวียนข้อขี้เนี่ยติดแต่คนสลาแต่มวยนั่งตอนบองตอนโอเคเนี่ยเอาเนี่ยโยเคยไม่ได้จมูกนั่งขโมยในขนมแต่โจ้เนี่ยเอาเนี่ยไอ้ติงมาเตะโยบอลทางของมันให้ยมก่อนเซอร์มินสนุกเฉินได้เดี๋ยวซากดบันใหญ่ก็บอกเขาใบได้ไอ้อย่าเล่นเป็นไอ้ประธานไหมเป็นสนุกบอกเขาไปอ้อยบอกไปมองเห็นสวัสดิ์ไอ้มนนั่งเนี่ยเนี่ยเพลย์แผลท่าอย่าเล่นกดอวอร์ดเมียนปีอพิโซดแต่สร้างไงยังทอดนี้จริงไงใบมินี่จ้าเนี่ยเคี้ยวเมียนกาทางคอมฝังเธอกาเป็นเต้นสมัยแต่ไงสุดนารีก็ยังมาเธอกาได้เอาก้นมองอดิกาก้นแม่เต้เดี๋ยวซาพลิจ้าบารอมยังอยู่ให้นัดตู้ให้บันอย่าเล่นเต้แผลป้าจอมไปกดยำใบกุศยำใบกุศลมอมจังกดจุนมากดอาเล่นทางไงสุดนารีจังเลยกดยำให้ก็กดมาทอดเป็นจังเอาวัตถุดิบได้เป็นวัตถุดิบได้แต่ปีเอพิโซดที่ให้น้ำมวยปุยยังถือการหอบทอยข่อยพ้องในเชียร์เอพิโซดที่ใบจองข่อยนี่เต้ในซอฟปีเอพิโซดใบเอพิโซดที่ปุยยังหนึ่งเรียบบองมาใหญ่จังสมัยบองอักนี้ยังสมสัตว์เอาโมชั่นหรือบอสมาร์ตที่บองอักนี้จังบองมีดังไงท่าหลังนั้นสมาร์ตยังคือมีแต่ตาไฟจีจังบองชอบกลมร้งสมาร์ตอ๋อบองอักนี้คือตัวบันหาสเปียรอยบันท้ายแต่เลยแต่ตาสมาร์ตไฟจีให้การบันท้ายชูนี่ได้คือนั่งบันชอบนั่งไงตีสามซับแค่เมษาปีปอมอภัยแบบมวยกลมเทพชอบกลมร้งมวยสมาร์ตไฟจีสมาร์ตอ๋อโอเคโอเคอะไรยังไอ้ปตอโจเตอร์ใส่อย่างที่ใบบ้านนั่นบ้างนะบ้านโอเคมาจังเตอร์แต่นั่งเรื่องที่ใบก็คือเรื่องขมายดำปริงเรื่องขมายดำปริงนั่งเลิกขยำแต่ขยำเราขมายเนาะแต่ขมายดังกระไดปลาจีตรงอมลงขยำแต่มีอายุพยายามแต่ผมมวยชนะแล้วนะดังไงจังกาเนี่ยได้เนาได้กวาดเนาตามใครได้กวาดกาได้กวาดมีการจำนวนโดยท่าปีปอนเจียงปีปอนดับมวยปีปอนดับปีปอนดับใบจังนะโดยท่ากวาดอัดสมบูรณ์โฮฮีไอโดยเกณฑ์เนี่ยได้เนาดำบันประชุมชนนี่ว่าเรื่องสัตว์เรื่องซาวไอ้จังเต้าขนมแกฮบจอกก็เอาเมียนไอ้ที่ท่าฮบจอกไอ้บานบอโบด้วยกี่เต้บานไปฮบเต้าไปออไปอ้ายแต่บอกนะนางไอ้จังขยมด้วยขณีได้กัวแซกขยมด้วยท่าวิมเซาทูเทียมเซาไอ้จังเต้าไอ้จังหายก็ท่าตายแต่นวมขณีบองปะโอนขมันขมังมันแพะคลาวมาได้ไอ้นั่งจะโดนมวยจะตัวมวยประกาศไอ้เต้าแต่ไปพลายเชื้อพลายปรีไอ้ฮบจังนั้นนะดำไปด้วยท่าช่วยจับไอ้ตายมันติ๊กได้ให้ดำไปด้วยความมาได้ขมันตายในโจจัดลางดำเชื่อต่อหมุดตึก
ទឹកគីឡូទឹកស្រះទឹកព្រៃទឹកអូអីចឹងទៅណាឡើងដើមព្រីងដើមស្វាយអីចឹងទៅអញ្ចឹងខ្ញុំក្នុងនោះក៏មានខ្ញុំដែរជាក្មេងដែលចូលចិត្តដើរបេះផ្លែឈើនេះដើរមួយទឹកនោះមួយទឹកនោះអញ្ចឹងទៅហើយអញ្ចឹងគឺថាជាតាខ្ញុំគាត់តែងតែប្រាប់ជារឿយថាចៅអញហាមណាអញហាមមែនតើណាកុំនាំគ្នាទៅដើរឡើងដើមព្រីងដើមស្វាយដើមខ្វាត់អីម៉ោង2 10ថ្ងៃត្រង់ណាបាទចាស់គាត់ជំនឿគាត់ថាម៉ោង2 10ថ្ងៃត្រង់គឺជាម៉ោងដែលខ្មោចដើរគាត់ថាអត់ឲ្យទៅទេប្រយ័ត្នប្រយែងណាប្រយ័ត្នប្រយែងធ្លាក់បាក់ដៃបាក់ជើងវាមធ្យមងុំអាចប៉ះពីដល់ជីវិតចឹងណាឬក៏អាចខ្មោចនឹងលងឲ្យយើងដល់ថ្នាក់ខ្លាចចាញ់ច្រាប់គ្រុនញាក់គ្រុនញ័រមើលអស់លុយហើយមុំស្លាប់អីចឹងទៅក៏ខ្លាចចឹងគាត់ប្រាប់ជារឿយខ្ញុំបាតតែមាត់ចឹងតែចេះតែលួចទៅប្រាប់យ៉ាងហ្នឹងមកវិញស្ដីអត់លួចទៅទៀតទៅលួចចឹងណាមានអ្នកបងស្រីចដោលមួយខ្ញុំចេះដល់គ្នាលួចទៅបេះផ្លែព្រីងផ្លែអីចឹងយកបានមកលក់បានមកកំប៉ុង500មកកំប៉ុង400អញ្ចឹងទុកយកលុយទៅរៀនអីចឹងណានឹងទុកយកលុយទៅរៀនទុកយកលុយទីអីញ៉ាំអីឬក៏ទិញសម្រាប់ឈូសម្រាប់អីលេងក្មេងលបាយក្មេងចឹងទៅដើម្បីចឹងទេហើយទៅខ្ញុំនៅតែចេះខ្ញុំនៅតែរឹងនៅនាំគ្នាទៅស្រាប់តែថ្ងៃមួយគឺថាខ្ទង់ប្រហែលជាឆ្នាំថា2013ចុះតែអត់ចាំថ្ងៃទេបងណាក្នុងឆ្នាំ2013ហ្នឹងជីតាខ្ញុំថាចេះអញប្រាប់ម្ដងទៀតណាឯង3លើកចង់10លើកប្រាប់ថាកុំអោយទៅបេះព្រីងស៊ីនៅម៉ោង2 10ថ្ងៃត្រង់តែនៅតែរឹងឯងចាំមកវិញដឹងតែរឿងធំអត់ឲ្យទៅកុំនាំគ្នាទៅអត់ឲ្យទៅប្រាប់ពួកឯងខ្ញុំថាខ្ញុំពិភាក្សាមួយបងប្អូនចដូនមួយខ្ញុំថាបើគាត់អាចទៅមក2 10ថ្ងៃត្រង់យើងទៅមក10កន្លះទៅនេះខ្មោចណាមកធ្វើយើងបានថាអញ្ចឹងណាក្មេងរឹងគឺទៅគិតអញ្ចឹងមែនថាឥឡូវយើងទៅមក10កន្លះបងខ្ញុំដូចចិត្តទៀតបងចដូនមួយស្រីខ្ញុំដូចចិត្តទៀតថាអញ្ចឹងមែនតាទៅមក10កន្លះទៅយើងបេះហើយវាមិនម៉ោង2 10យើងចុះមកវាមិនទាន់ខ្មោចណាឃើញយើងអញ្ចឹងណាខ្មោចណាឃើញយើងខ្ញុំអត់នៅយូរទេមួយបងខ្ញុំបងប្រើបងស្រីបងចដូនមួយហ្នឹងទៅរុយទៅបេះព្រីងនៅទិសខាងកើតនៃផ្ទះរបស់ខ្ញុំហើយនៅទិសខាងកើតនៃផ្ទះរបស់ខ្ញុំគឺនៅក្រោមដើមព្រីងហ្នឹងមានដំបូកលោកយាយមានន័យថាលោកយាយនៅក្រោមហ្នឹងមួយដែលគេតែងតែគោរពបូជាតាំងពីសម័យដើមមកគេមានជំនឿណានៅក្រោមហ្នឹងមានដំបូកមួយហើយនៅឈៀកជើងនៃដើមព្រីងហ្នឹងមានដំបូកលោកតាមួយទៀតដែលគេហៅថាភូមិចាស់គេដាក់ខ្ទើមលោកតានោះហ្នឹងដើម្បីទុកគោរពបូជាជាទីសក្ការៈអីចឹងទៅហើយព្រីងហ្នឹងដល់វាថៃវាផ្លែច្រើនផ្លែធំដូចព្រីងដោះក្បីចឹងផ្លែច្រើនផ្លែធំមែនតើធ្វើឲ្យខ្ញុំហើយនឹងបងចដូនមួយខ្ញុំគឺរំជួលចិត្តចង់ឡើងដើមហ្នឹងដើម្បីបេះព្រីងបានផ្លែហូបបានផ្លែយកលក់ហ្មងធ្វើយើងរំជួលចិត្តទៅហ្មងហើយទៅបើខ្ញុំក៏អត់ប្រអងយូរទេបងខ្ញុំអីខ្ញុំហ្នឹងចាប់ដើមឡើងបេះបរើញ៉ាំបរើច្រៀងបរើថាគ្នាបរើមកអាប់គ្នាបរើម៉ោងចេះជ្រេថាម៉ោង10កន្លះម៉ោង10កន្លះម៉ោង2 10វិញអញ្ចឹងណាចេះជ្រេឡើងតិចដល់លេងដល់ម៉ោង2 10កន្លះសบายភ្លេចខ្លួនណាដល់ម៉ោង12កន្លះស្រាប់តែម៉ោង12កន្លះបងអើយខ្យល់មកថាពុបខ្យល់មិនខ្យល់ភ្លៀងខ្យល់ព្យុះអញ្ចឹងណាសឹងតែបោកដាំដាក់សឹងតែបំបាក់ដើមព្រីងហ្នឹងហ្មងអូខ្លាំងខ្យល់ណាខ្ញុំឲ្យបងខ្ញុំខ្យល់កធាក់ថាខ្ញុំហៅបងកូភីហែងតែអត់ការដើមហ្នឹងជាប់ហែងធ្លាក់ដើមឈើហ្នឹងហែងបាក់ដៃតទៅវិញតែឲ្យវាយណាទៅហៅបងតែមានកភាហើយអញ្ចឹងណាពេលណាយើងក្មេងដូចគ្នាហើយអញ្ចឹងហើយអីបងអូនខ្ញុំចឹងហៅខ្ញុំហែងចឹងដូចគ្នាចឹងទៅណាក្មេងណាហៅចឹងតែឥឡូវអត់ទេបងចេះបងចោះទៅយើងធំហើយក្មេងអញហែងហើយទៅសិនហើយតែអត់កាន់ងាប់ឥឡូវហើយទៅដល់ទៅជេណាប្រយ័ត្នចេះខំប្រឹងកាន់បន្ទាប់ពីអស់ខ្យល់មើលនៅទិសខាងកើតថារបោកលោកតាហ្នឹងណាកន្លែងជ្រុងខាងជើងច្រឡំទិសខាងកើតជ្រុងខាងជើងថារបោកលោកតាហ្នឹងណាចេញពីជ្រុងហ្នឹងមកគឺសស្លុងមកខ្ញុំឃើញតែឯងដំបូងខ្ញុំឃើញតែឯងអស្អីគេស្លុងហើយបងខ្ញុំថាអេគោមគេដុតយកមិញហ្នឹងហើយដុតទៅវាឆេះទៅវាធ្លាក់ចឹងទៅវាសល់អាសបកគោមហ្នឹងវាចេះតែហើមកខ្យល់ព្យុះហើយឯងចេះឆ្ងល់ដែរវាថាចឹងណាចេះឆ្ងល់ដែរវាចេះខ្យល់វាចេះបក់មកណាហើយខ្ញុំចេះមើលទៅយូរស្លុងទៅបងថាចឹងចេះហីទៀតទៅមកបន្ទុះវាប្រហែលជាសម្លេងមកលវើយវាប្រហែលជាសម្លេងមកថាកុំបេះព្រីងអញថាចឹងអាហ្នឹងបេះព្រីងអញប៉ុន្តែលឺពីចម្ងាយតែមកដាក់ជាតិយើងវាលវើយចឹងណាខ្សាបេះព្រីងអញចង់ខ្ញោកចឹងណាថាអត់កើតទេស្អីគេតែគេស្រែកអីហើយបងថាបងដូចចិត្តថាអេម្ចាស់ដើមព្រីងគេថាឲ្យទៅបើបេះព្រីងគេថាឲ្យគេមិនស្រែកជេរអញ្ចឹងយើងចេះតែហីទៀតបេះម៉ោងចេះគៀកទៅម៉ោងចេះជ្រេទៅមិន10កន្លះមិន10 40អញ្ចឹងចេះទៅពី10 40ចេះទៅបងឲ្យមកដូចចិត្តសស្លងហក់ចេញអំពីទិសជ្រុងនៃលោកតាហ្នឹងមកស្លងខ្មោចស្រីភ្នែកសតជាហ្មងហើយលៀនដាត់ពីចម្ងាយមកហ្មងដាត់ដល់បាយណាទៅទេដាត់អត់វែកប៉ុន្តែនេះទេប៉ុន្តែធ្វើឲ្យបន្លាចយើងជាក្មេងណាលឿនមកថោអូយខ្មោចមកបងខ្ញុំវាកលេចទៅវាឃើញដូចចិត្តបើមិនជឿសួរវាហើយខ្ញុំលាក់រឿងហ្នឹងទៀតដល់រាល់ថ្ងៃខ្លាចតាខ្ញុំវាយខ្ញុំលាក់ដល់រាល់ថ្ងៃដែរយើងលួចបេះវិញអញ្ចឹងណាហើយសួរវានៅវិញបងខ្ញុំនៅវិញហើយវាដឹងហើយអញ្ចឹងទៅថាលឿនដល់វែងបាញ់ដល់ខ្ញុំគាត់ថាគាត់ឃើញខ្ញុំសម្រួតមកលែងគិតថាមុតគូតមុតអីសម្រួតពីលើដើមមកហ្មងឲ្យបានមកដល់ដីបានដល់បីសម្រួតមករូមកពីអ្នកបីដល់រត់ប្រផាត់ប្រភិញលែងមើលក្រោយសំខាន់ឲ្យទៅដល់ផ្ទះសិនបងឲ្យទៅដល់ផ្ទះញាក់ទ្រឹកម៉ែអូនធ្វើការអាលីងអត់មានគេនៅនិយាយសួរថៃនឹងញាក់ទ្រឹកណានិយាយសួរអញ្ចឹងថាអត់អីរត់ចេះញាក់អញ្ចឹងណាតែខ្ញុំដឹងថាខ្មោចលើងហើយ
តែអត់ប្រាប់អ្នកតែកើតទៀត អត់ប្រាប់មកយើងចេះនេះយើងខូចចាស់ខូចតាពីដើមហើយចឹងហើយយើងថាលាក់ទុកសិនណាលាក់ទុកសិនចឹងទៅចេះលាក់ទៅតែងថាហេខ្មោចលើមិនលាក់អញទេវាមិនដែរណាអត់ឈឺហើយតែញាក់ទៅធើចឹងណាក៏បាបច្ចេកបច្ចេអីបច្ចេកបច្ចេអីទៅទំរំនឹងបាត់ញាក់ឲ្យចំណាយពេលចង់3ថ្ងៃបងណានៅតែនឹកឃើញនៅជាប់ភ្នែកតតភាពជាប់ភ្នែកយើងរន់នោមមិនក៏ដោយខ្ញុំនៅកលុំភួយបែកនេះប៉ិនគាត់ពុតខ្ញុំអត់ចង់នោមដែរ អូខ្លាច ខ្លាចពេកអីយើងចូលនោមទេហើយចាំបាក់ស្មាទៀតទៅ ចុះដល់ពេលឥឡូវយើងឃើញភ្លុងមកវាហោះមកយើងដងតិចហ្នឹង ដល់តិចហ្នឹងដល់តិចមក ហើយដល់ពេលធ្វើមិនបានយើងហត់រួយទៅ ដល់តិចមកប្រហែលនៅសល់ចន្លោះប្រហែលជារយៈពេល2ម៉ែត្រទៅវាមិនមែនលើកឲ្យផ្អឹបយើងមកខាំយើងបឺតឈាមទេវាមិនដូចក្នុងរឿងទេណាគាត់វាកំឡាធ្វើយើងមានអារម្មណ៍ថាខ្លាចអាច្រាក់វានោះប្រឡាចអញ្ចឹងណាវាទៅអញ្ចឹងហើយយើងក្មេងទោះបីគេពាក់មុខខ្មោចក៏ដោយយើងថាខ្មោចហើយតែនេះខ្មោចពិតគាត់ថាហាមកខ្ញុំសម្រួតចុះមកហ្មងនិយាយទៅ ហើយប្រុច រត់ប្រផាត់ប្រភិញបែកជើងក៏ឡើងកើតតែសំខាន់ឲ្យដល់ផ្ទះ ពីហ្នឹងទឹកផ្ទះបងប្រហែលជាប្រហែល អេថាដូចជាកន្លះគីឡូដែររត់ហ្នឹងរត់ទៅប្រផាត់ប្រភិញទៅហើយបងរត់ចាំបងប្អូនរត់ចាំបងចេះទៅអាណាដួលលើកអាហ្នឹងចេះទៅសំខាន់ធ្វើមិនក៏ដោយឲ្យទៅដល់ផ្ទះលោកតាបច្ចេកបច្ចេអីឲ្យចាប់ទៅក៏បានស្រានទៅដល់រងថ្ងៃហ្នឹងទៅ អូខេចឹងបងថារឿងហ្នឹងលាក់ប៉ាតាំងពីនឹងមកលើប៉ាមើលវីដេអូហ្នឹងទៅផ្ទះវិញប៉ាវាយ អត់អីវាយមិនកើតនិស្សិតឆ្នាំទី3អញ្ចឹងយើងចេះច្បាប់តែយកច្បាប់ទៅនិយាយមួយឪពុកម្ដាយយកគាត់ជេរទៀតហើយបាទទៅហើយយើងច្បាប់គ្រួសារមួយច្បាប់ប្រទេសតែគាត់មានច្បាប់គ្រួសាររបស់គាត់ផ្សេងណាបាទប្រើច្បាប់ផ្សេងគ្នាអូខេអ្នកនរគ្នាយកឃើញមិនដែរចំពោះខ្មោចនៅដើមព្រេងហើយបបពិសោធន៍គាត់ដែលបានធ្លាប់ជួបអមនុស្សកាលពីគាត់នៅក្មេងជាមួយនឹងបងប្អូនស្រីរបស់គាត់ជាមួយនឹងពេលលីម៉ោងពី10ថ្ងៃត្រង់បាទទៅលួចបេះព្រីងនៅរបស់គេកាលនៅពីក្មេងចឹងពីក្មេងខ្ញុំគិតថាអត់អីទេអាហ្នឹងយើងធម្មតាតែប៉ិតវាមិនឆ្ងាញ់ណាស់ណាតែចង់ឲ្យបានបេះសบายអត់បេះហ្នឹងទេមិនតែចង់ញ៉ាំឯណាពីក្មេងឆ្អែតទៅបាទគាត់ឲ្យបេះចោលក្រុមដើមគេវិញបាទហ្នឹងហើយអូខេហើយដោយសារពេលយើងនិយាយគ្នាបានច្រើនដែរហើយតែចង់ថែមបន្តិចទៀតដែរបងខ្ញុំចង់ដឹងថាអាវិធីទាញបាតដៃហ្នឹងតែយើងអាចទាញជោគជតារបស់ម្នាក់នឹងដឹងថាគាត់នឹងស្លាប់ពេលណានឹងឈឺពេលណាយើងអាចដឹងហ៎បាទតើទៅនឹងរឿងបាតដៃយើងអត់អាចក្រឹតឲ្យចំចំណុចថាអូអាយុប៉ុណ្ណេះត្រូវស្លាប់អាយុប៉ុណ្ណេះត្រូវស្លាប់អត់អាចក្រឹតបានទេគ្មាននរណាក្រៅពីព្រះសម្មាសម្ពុទ្ធគាត់អាចព្យាករអំពីដំណើរនៃជីវិតគាត់បានទេណាយើងមនុស្សធម្មតាគ្រូក៏នៅតែជាបុគ្គលជនដែរអញ្ចឹងអត់អាចព្យាករថាអូមនុស្សទំនេះស្លាប់នៅអាយុប៉ុណ្ណេះអ្នកដែលថាចេះនិយាយអញ្ចឹងគឺកុហកទេប្រៀបដូចជាការប្រមាថជីវិតគេអញ្ចឹងឧទាហរណ៍ថាគេ75ស្លាប់ចិត្តប៉ះគេ76ទៅយើងមិនប្រាក់គេមួយឆ្នាំហ៎យើងបាទអញ្ចឹងបាតដៃអត់ទេឧទាហរណ៍ថាវាគូមកវែងអញ្ចឹងថាអូអាយុវែងហើយលើសពី75ឆ្នាំអញ្ចឹងវាប្រកាសជាលើសពី75ឆ្នាំមកអាហ្នឹងអត់អីទេអាហ្នឹងអត់អីទេហើយបើថាខ្សែបាតដៃគូមកស្រាប់តែវាដាច់ត្រឹមចំណុចក្រឹតណាមួយត្រឹមអាយុ45ឆ្នាំអញ្ចឹងគេកែពាក្យថាមិនឲ្យស្លាប់ថា45ហើយត្រូវប្រយ័ត្នបន្តិចប្រយ័ត្នជួបគ្រោះថ្នាក់នេះគ្រោះថ្នាក់នោះបែបប្រយ័ត្នបានតែអាយុលឿនហ្នឹងហើយអញ្ចឹងចាំបាតដៃវាបាតដៃប្រៀបដូចជាផែនទីនៃជីវិតបានន័យថាជីវិតយើងដើរបែបណាបាតដៃវាគូទៅបែបហ្នឹងបាតដៃគូបែបមិនជីវិតដើរទៅបែបហ្នឹងចុះបងប្រើពេលរៀនប្រហែលរយៈពេលប្រហែលឆ្នាំដែរតាក់ទងការរៀនបើនិយាយពីរៀនពីក្មេងដល់ចេះពួកខ្ញុំដិតជាប់មកតាំងពីក្មេងមកតែខ្ញុំជាអាចារ្យការផងអាចារ្យសូត្រមន្តផងជាអ្នកដែលនិយាយទៅគាត់គ្រប់បែបគាត់ដូចថាចម្រោះតែឯងហ្មងនិយាយទៅរបៀបគេហៅគ្រូហៅបាទគាត់ចេះអាហ្នឹងផងប៉ុន្តែគាត់អត់បង្ហាញទេហើយគាត់អត់អាចល្បីដូចខ្ញុំបានដោយសារគាត់សម័យគាត់ចេះលេង TikTok អត់ចេះលេង Facebook អត់ចេះអីទេគាត់ល្មមអញ្ចឹងបងអាចចែកម្លែកបានទេថាពីច្រើនកញ្ចៅដៃដែលបងអាសាជួបប្រទេសកញ្ចៅដៃបែបណាសន្តានបែបណាគេថាកញ្ចៅដៃមិនសំណាតើទៅនឹងរឿងសន្តានដៃដែលយើងអាចជួបប្រទេសបានហើយថាជាដៃដែលល្អគឺបាតដៃទម្រង់អក្សរ M យល់ទេបាតដៃទម្រង់អក្សរ M ហើយ M ហ្នឹងលុះត្រាតែពេញលក្ខណៈទៀតប៉ុន្តែបើ M ហើយអត់ពេញលក្ខណៈ M ហើយអត់មានថងទ្រប M ហើយអត់មានខ្សែគូស្កាត់លុយអាហ្នឹង M ប្រែទៅជាអីហើយលីមុខហើយយកជាកែអត់បានទេខ្ញុំអត់ណាយបងហើយបាទហ្នឹងអត់ M ទេខូចទ្រង់ទ្រាយហើយចាខ្ញុំហ៊ីអញ្ចឹងអានេះបាទដៃស M បាទដៃស M ហើយមានខ្សែគូស្ទាក់នេះគេហៅថាដូរមានដូរប្រាក់ប៉ុន្តែត្រូវរកលុយកាក់បានច្រើនឲ្យគ្រូសាទុកដាក់ឬទិញជាមាសទិញជាដីទុកទើបសល់កាលណាកាន់លុយបាច់លុយដុំលុយស្លឹកវាងាយនឹងត្រូវចំណាយឆ្នាំក្រោយបងអធិការកាយហ្នឹងហើយចឹងឲ្យគ្រូសាទុកដាក់ឆ្នាំខ្មែរហើយអត់យូរចឹងពេកចាហ្នឹងហើយបើអាខ្សែដៃនេះអក្សរ M ហ្មងអក្សរ M ហួរស្រួលហើយអាថងលុយហ្នឹងពេញបឹបទៀតចាញ់ហ្នឹងហើយតែ M ពេញលក្ខណៈទៀតពេញអូកោប៉ុន្តែបើ M ហើយអត់មានខ្សែគូកាត់ចេះគេហៅថា M មិនពេញលក្ខណៈទេបានន័យថាមានលុយមែនតែហូរចេញអស់ហូរចេញអស់ចឹងខ្ញុំអត់ពេញលក្ខណៈទេអត់ពេញលក្ខណៈទេអាហ្នឹងយើងខំប្រឹងសំបនកសោទេបាទដៃវាអាចប្រែប្រួលដែររយៈពេលជួនកាល6ខែឬក៏1ឆ្នាំវាអាចប្រែដែរអាចប្រែដែរអាចប្រែដែរវាអាចវាដុសចេញមកទូចប៉ុន្តែប្រែតែខ្សែទូចណាខ្សែធំអត់ប្រែទេយកចេញផ្នត់មកអស់ចេញព្រួយទីមកពេលខ្លះក៏យើងមានទៅក៏វាអាចនឹងបាត់តែបើអត់មានទេក៏អាចនឹងមានដែរដូចផ្កាកញ្ចក់ដែរហ្នឹងត្រឹមត្រូវតាមការបំពេញប៉ុនបើយើងបន្ថែមអញ្ចឹងទៅបាតដៃវាចេះមកល្អហើយបាតដៃយើងក៏ប្រែពណ៌ដែរនៅពេលដែលយើងរាសីធ្លាក់បាតដៃក៏អាចប្រែពណ៌ដែរវាទៅស្លេកវាទៅស្លាំងអីចឹងណាស្អីស្លាំងថាដៃធ្លាក់មកវិញឈាមរត់អត់សັບឈាមរត់អត់ស្មើគ្នាបាទនេះខ្ញុំនិយាយទៅតាមអ្វីដែលខ្ញុំរៀនទេបើលោកគ្រូអ្នកគ្រូផ្សេងណាគាត់ថា
មិនអាហ្នឹងទៅតាមក្បួនទេព្រោះបាតដៃវាមានច្រើនក្បួន បាទ មានក្បួនឥណ្ឌាវាមានក្បួនអឺរ៉ុបវាមានក្បួនចិនវាមានចិនវាមានអីតាមបែបវាមានខ្មែរវាមានអីអញ្ចឹងយើងអាចថាអូក្បួនហ្នឹងវាអាចដូចគ្នាបើដូចគ្នាគេលែងហៅក្បួនឥណ្ឌាក្បួនចិនក្បួនអីគេហៅ វាមានខុសគ្នាចំណុចណាអញ្ចឹងទៅព្រោះខ្ញុំឃើញរឿងកូរ៉េមួយដែលគេកំពុងប្រចាំង Netflix នេះជាកម្មវិធីប្រកួតគ្រូទាយបាទ ជារឿងប្រភេទកម្មវិធីប្រកួតគ្រូទាយមានគ្រូមើលបាក់ដៃគ្រូមើលថ្ងៃខែហើយឆ្នាំគ្រូមើលអញ្ចើមមុខមាត់គ្រូកែសម្រស់គ្រូទាយគ្រូចូលរូប20 100គ្រូជាងចូលគ្នាអញ្ចឹង បាទ ផ្លែណាសូកូរ៉េ ខ្ញុំអាចដាក់បានហ្នឹង តំណង អញ្ចឹងបងក្រៅពីបាតដៃយើងអាចមើលរិស័យមនុស្សនៅលើកន្លែងណាទៀត ទៅនឹងរឿងក្រៅពីបាតដៃយើងអាចមើលទៅលើតួឆ្នាំដូចខ្ញុំនិយាយខាងដើមតួឆ្នាំក៏យើងអាចចាប់ពីរិស័យគាត់បានដែរហើយមួយវិញទៀតគឺអាចមើលទៅលើទម្រង់មុខ ចុះមុខខ្ញុំកែអស់អញ្ចឹងមើលមកយើង ទម្រង់មុខយើងកែអស់អញ្ចឹងយើងកែត្រូវងៅហេង អូ តែខ្លះអត់ទេមុខហងស៊ុយហងស៊ុយគេមិននិយាយពីទម្រង់មុខទេអាទម្រង់មុខគេនិយាយពីងៅហេងអាហងស៊ុយនេះគេនិយាយពីការរៀបចំផ្ទះសំបែងដីធ្លី អញ្ចឹងមុខយើងគេហៅងៅ ងៅហេ ហេ ង ង ហ្នឹងហើយ ចុះទម្រង់មុខងៅហេងហ្នឹងភាគច្រើនគេផ្ដោតទៅលើថាអូខ្ញុំត្រូវមានចាំស្ដាងចាំក្រាស់អី បាទហ្នឹងគេ មិនអត់ ធ្វើអាហ្នឹងគេមើលទៅលើធាតុនៃមុខយើងដែរ ចា ជួនកាលចាំយើងទៅវាមុខយើងវាសំនឹងចាំស្ដើងអញ្ចឹងយើងត្រូវតម្រូវទៅតាមចាំស្ដើងមិនឲ្យតែមុខមនុស្សត្រូវតែចាំក្រាស់ឲ្យតែមុខមនុស្សត្រូវសាក់ចាំត្រូវផ្លុំចាំអត់ទេវាតាមទម្រង់មុខតាមធាតុនៃមុខហ្នឹងហើយសំខាន់ផ្សេងគ្នាទម្រង់បង្កើតបានជាមុខវាត្រូវមានចំណុចអីខ្លះវាមានថ្ពាល់វាមានច្រមុះវាមានភ្នែកវាមានចិញ្ចើមវាមានធ្មេញវាមានមាត់អញ្ចឹងបង្កើតបានជាមុខហ្នឹងហើយ ចា ចឹងហើយយើងមិនអាចថាឲ្យតែមុខមនុស្សហ្នឹងត្រូវតែមុខចឹងត្រូវតែបាក់ចើមអត់ទេវាទៅតាមទម្រង់មុខហ្នឹងយើងមើលជាក់ស្ដែងបានអាចយើងកែបានហ្នឹងហើយ លឺគេល្បីថាឲ្យអ្នកដែលមានថ្ងាសវែង បាទ លុយឈោចូល ត្រឹមត្រូវអាហ្នឹងតាមអបិយជំនឿឬក៏តាមក្បួនទេគេថាអ្នកដែលមានថ្ងាស3ធ្នាប់ដៃឬក៏ថ្ងាស4ធ្នាប់ដៃប៉ុន្តែខ្ញុំឃើញបច្ចុប្បន្ននេះមានមួយចំនួនតកែសក់ដូចលីលិនជាអញ្ចឹងឲ្យគ្រូគេផ្សេងកែឲ្យកោឲ្យខ្ញុំថាអត់រីខមមិនធ្វើអញ្ចឹងទេជប់វាស្នាយើងចាំយើងចាំគាត់តែយកព្យាយាមលើកសក់យើងអស់មកលើមកវាពេកហើយតែបងណាព្យាយាមមកយើងក៏មិនដល់ថ្នាក់តកោឲ្យវាអស់សក់ពីមុខពេកជំនឿជឿដោយបញ្ញាដោយការត្រេះរិះបើយើងតចឹងពេកគឺវាពិបាកដែរ អូខេហ្នឹងហើយបងប្អូនអរគ្នានេះខ្ញុំគ្រាន់តែសួរជាលក្ខណៈថាអូចែករំលែកបទពិសោធន៍ទូទៅឲ្យបងប្អូនអរគ្នាយល់ពីការមើលហុងស៊ុយនៅលើបាតដៃហើយនឹងមើលងើហេងនៅលើមុខហើយសម្រាប់បងអធិការយើងដូចនិយាយគ្នារាល់ដងហ្នឹងថាកម្មវិធីយើងគឺជា កម្មវិធីកំសាន្តបែបរំទោះតែប៉ុណ្្នឹងទេយើងអត់ជំរុញឲ្យអ្នកនរគ្នាដាច់ខាតត្រូវតែជឿដាច់ខាតត្រូវតែមិនជឿទេអញ្ចឹងសូមចាប់ទុកថាកម្មវិធីរបស់ពួកយើងបង្កើតឡើងគ្រាន់តែជាកម្មវិធីកំសាន្តឬមួយក៏កម្មវិធីចំណេះដឹងបែបអរូបីអញ្ចឹងទៅអញ្ចឹងសង្ឃឹមពុកម៉ែបងប្អូនអ្នកនរគ្នាយល់ប៉ុន្តែអ្វីដែលខ្ញុំអត់តន់យល់នេះបាត់ដែរអសអឹមយ៉ាឌិនអត់អឹមទេហើយមិនក៏ជីខ្លះហើយខ្ញុំអឹមដែរខ្ញុំជីប្រាស់ស្អែខ្ញុំពងអត់យល់អត់ដល់ពេលហ្នឹង មែនទេខ្ញុំជីខ្លះដោយសារខ្ញុំយកលុយទៅទិញជីខ្លះអស់អូចាំបាច់សល់លុយបាត់អសអឹម ហ្នឹងហើយខ្ញុំអត់មែនតែយកអត់ខ្សែទប់លុយខ្ញុំចាក់ដើមមានលុយកាក់ឲ្យគ្រួសារទិញមាសទិញដីអីទុក ចាណាខ្សែកាត់លុយខាងនេះហ៎ អានេះគេហៅថាខ្សែស្ទាក់ខ្សែទប់លុយកន្លែងនេះគេមើលទៅលើទួលសុកនេះគេមានទួលគេបងណាបាតដៃមានទួលច្រើនណាទួលសុកទួលពុតទួលប្រហោះទួលអង្គាគេតុអង្គាបោកគេដកច្រើនណាបាតដៃទៅបាទអូច្រើនរឿងច្រើនណាយើងមិនអាចមើលមកហើយយើងសន្និដ្ឋានបានបាតដៃត្រូវចំណាយពេលយ៉ាងហោចណាកន្លះម៉ោងទៅ1ម៉ោងទើបយើងអាចវិភាគអស់បានចុះដៃវាសំខាន់លើដៃឆ្វេងដៃស្ដាំអត់សម្រាប់គ្រូគេផ្សេងគេប្រកាន់ដៃឆ្វេងដៃស្ដាំសម្រាប់ខ្ញុំមើលទាំងពីរព្រោះពីជាតាខ្ញុំគឺមើលទាំងពីរ អូខេចុះបើអាកលៈនេះយើងមានគិតអីបងអាកលៈครับ អានេះគេគិតអំពីថ្នាំគេគិតចឹងណាគេគិតថ្នាំនេះចឹងគេមើលទៅតាមថ្នាំគេមើលខ្សែពីពីគេមើលខ្សែជីវិតខ្សែបេះដូងខ្សែស្នេហាខ្សែគ្រូបាត់ជាអី ចុះអាខ្សែពីខ្សែបេះដូងខ្សែស្នេហានៅណាវិញបង នេះនៅចំណុចទី3មានតែក្រោមបាតដៃហ្នឹងក្រោមគល់នៃម្រាមដៃក្រោមគល់ម្រាមដៃយើងរាប់មួយមកអាហ្នឹងគេហៅថាខ្សែពីពីខ្សែបេះដូងហើយវានៅគៀកនេះគេហៅថាខ្សែពីពីហើយបើសិនមានដោះមកលើរយវែងចាស់ហ្នឹងគេហៅកូនប្រុសហើយបើដោះមករយរឿងវៀកចាស់ហ្នឹងគេហៅកូនស្រីណាបង នេះគេមើលកន្លែងនេះម្ដងនេះដោះមកលើចាស់អានេះខ្សែពីពីអញ្ចឹងណាហ្នឹងហើយជួបគូទី1អាយុប្រហែលត្រូវបែកគ្នាជួបគូទី1អាយុប្រហែលត្រូវជួបគ្រូភ័យឆ្លោះគ្នាមិនយើងត្រូវប្រយ័ត្នមិនចឹងបាតដៃវាប្រៀបដូចជាផានទីថាយើងត្រូវប្រយ័ត្នផងអាយុណាហ្នឹងហើយចាំមកពីច្រើនគេជឿណារឿងបាតដៃហ្នឹង មិនដែរមើលសោះ កាមេរ៉ាមែនចាប់ដើមលើកដៃមើលដែរកាមេរ៉ាមែនចាប់ដើមលើកដៃមើលដែរ ព្រោះយើងឆ្ងល់ខ្ញុំមិនដែរ ឆ្ងល់ព្រោះយើងអត់ដែរមាននេះភ្ញៀវកិត្តិយសដំបងដែលគាត់ជាគ្រូមើលបាតដៃ ខ្ញុំជន់ការទៅនេះពីអ្នកបង្ទុនយើងហ្នឹងថាបឹងកងដាក់ធនភាព 5000 និយាយរឿងក្នុងចិត្តវិធីទាយប៊ីបងយើងរៀនដូចគ្នាឬមួយក៏បែបណា បាទតែតឹងទាយប៊ីអាហ្នឹងគេរៀនគេអាចរៀនរបស់គេដែរណាប៉ុន្តែខ្ញុំអត់ចេះជំនាញប៊ីហ្នឹងផងអត់ទេខ្ញុំចេះតែបាតដៃចេះមើលខែឆ្នាំហើយចេះតែមើលទម្រង់មុខមើលប្រជួយមើលអីប៉ុណ្ណឹងអញ្ចឹងជាទូទៅយើងចេះធម្មតាយើងត្រូវថាប៉ុណ្ណឹងយើងអាចនិយាយលើលីមីតវាបានណាយល់ចុះប្រជួយណាដែលយើងគេចាប់ទុកថាជាប្រជួយដែលល្អបំផុតប្រជួយដែលល្អបំផុតប្រជួយចកានេះមនុស្សដែលមានប្រជួយគឺប៉ិននិយាយប៉ុន្តែមិនមែន100អ្នកចេះនិយាយតែ100ទេណាអ្នកខ្លះអាចកើតមកធម្មជាតិអមណៃផកវាមានដែរហ្នឹងហើយការនៃលើកលែងអ្នកខ្លះមកកើតមកអញ្ចឹងទៅវាក្នុងបរិបទមួយថាគ្រូសាម៉ែអត់ចេះនិយាយកូនហ្នឹងក៏អត់ទៅចេះនិយាយតាមអញ្ចឹងទៅហ្នឹងហើយប៉ុន្តែភាគច្រើនអ្នកដែលប្រជួយចកានេះគេហៅថាប្រជួយនាំលៀបប្រជួយនាំជ័យប្រជួយនិយាយសម្ដីទៅគេចូលចិត្តជួយហ្នឹងណាប្រជួយធាតុទឹកចកាធាតុទឹកដាក់ទឹកមកវាថែមទឹក
ទឹកដមអីចឹងទៅ ដមអីចឹងទៅ ចុះជួយមានជួយសុខភាពជួយលុយកាក់ជួយស្នេហាមានទេហ្មង មានជួយសុខភាពជួយតែបើយើងរ៉ៃរ៉ាប់វាច្រើនណាដូចជួយស្នេហាមានដែរដូចថាជួយថ្ពាល់អីចឹងមនុស្សស្រីដែលមានជួយថ្ពាល់ចឹងទៅវាអាចថាធ្វើឲ្យយើងអភ័ព្វចឹងទៅជួបគូដំបូងដូចល្អណាស់ចឹងទៅយូរប្រែកន្លះប្រែឆាយចឹងណាវាមានដែរវាមិនអត់ទេហើយដូចជួយដែលល្អជួយស្ត្រីដែលមានក្នុងចាមហើយជួយឆ្អឹងដែរ អូជួយក្នុងចាមហ្នឹង បាទជួយល្អជួយឆ្អឹងដែរជួយដំណើរក្រៅប្រទេសអីចឹងទៅគាត់អាចបានដំណើរទៅដើរលេងស្រុកគេស្រុកឆ្ងាយអីចឹងចូលអីចឹងទៅ ខ្ញុំមានដែរតែចឹងខ្ញុំអត់ចេះនៅផ្ទះសោះ ហ្នឹងហើយ ជួយ ហ្នឹងហើយ អត់តដោះតិចទៀតបានដោះជួយចាមចារិនណា បាទគេមានជួយផ្សេង អូខេអរគុណច្រើន